อรุณสุดได้ออกโลกไซในนิกญาพร้อมตั้งปริมาตรได้กำปงแต่บักสตับในกรรมธิบไซปอดเมียนขนมปรักไงอัตตีมาเผยใบไข่วิจิกาชนำปีปอนดับบุญในไซปีวิสุขไมอันตรจิตวิโยเอฟมเมื่อไรปรำใจปรำริกธนีพนมปิงเมื่อไรปีใจปรำไข่ประไซฮานุปัดสปรำใบเอฟมไข่บัดดำบ้องหนึ่งไข่เสียมเรียบไซบรรทอแต่การวิสุขกรมสร้างได้เมียนไปกังการสืบบนใจปรำเอฟมริกธนีพนมปิงนี่ขยมเจนสุจิตตาพร้อมจังสหการในปอดเมียนต่างอ๋อริเรียบเราจูนลงในเนื่องในปอดเมียนเจียดปอดเมียนอันตรจิตพร้อมจังปฏิการสำคัญจีจรันติดเจียดดำบ้องบนหนึ่งจุ่มเรียบจูนปีปอดเมียนปุสดานี่ขยมเนดักงอมกรรมวิธีไซส้มจุ่มเรียบจูนปีมิตรการในปอดเมียนจิมุนสันจำมิตรการในปอดเมียนเจียดสำคัญในเรื่องนี้มีโดยเจียสักยัดระบายเนสลับเนสเปลี่ยนไปบานในใหญ่ท้าเมียนแต่เฟอร์บอลอติกษาปนอเตรียมเตี้ยก็มันอาจเอาดูหลังเบ่งได้โลกสนใช้บานในใหญ่ท้านั่งจบฟินัดการใจเวทาเวกาเชียระบาสลาคาดเสียมเรียบโลกปอลห้อมในใหญ่ท้าเจอะไรเตยบ่มพลื้นในไงตีมาไพ่บ้วนไข่วิจการนี้โลกการไหลท้าการจอดไฟเปล่งสังอาจิฮัดพ่อนโยบายชับนี่ระบองหนึ่งคลองเทียบปุตตศาสนาบัณฑิตหนึ่งสร้างสร้างโดยราชนาบัดดามวิญเสรีเพียบปราบประปอนอินเทอร์เน็ตในกัมพูชีเมียนรูปเพียบตัวเลี้ยเจียงในประเทศไทยระบบสุขภาพการเงี้ยกรงบังคับสำหรับกรรมกรในโยชิตในกัมพูชีเงี้ยมอกเมตการในปอดเมียนอันตรจิตวิญจันกำปงสร้างสร้างอากาศยานท่านขนมสมบัติเช่นขังตะบงยูอันดำเปียววันนี้ดาวปิภพโลกเตยปงเร่งฉบับในปีห้ามเรียบอภิเปียกราวอายุดับประมาณนำโลกโอบามาทวดำนาตัวสนะใกล้เตยประเทศอันเดียเนียคายมากราชนำปีป้อนดับประมปอดเมียนรหัสบ้านโลมีนึกนุ่งวัตถุขมายอันตรจิตวิโยเอฟเอ็มปอดเมียนจิตจับปริมาณเนสนับกิติเมตรัยประดามปอดเมียนจิตดำบ้องสไลปีกระทำไงตีมาไพ่ปีไข่วิจิกาชนำปีปอนดับโบนี้ก็จะขบเลือกตีบนชนำในปฏิกาสอกเนตกรรมจวนขึ้นในเลสเป็นเป็ดได้บานสำหรับมนุษย์ออกประมาณใบร้อย50 บุญเนี่ยนังรองระบุจิจารรอยเนี่ยได้ไล่กรมครัวซาสัตว์เงียบจนรองครัวได้บานโจร่วมขนมปิธีบังสโกได้เรียบจำได้สลาริธนีพนมเป้งในไงตีมาไพ่ปีไข่วิจิการที่บานในดังท้าพวกกอดมันจังเตรียมเตียไว้เตียดหนุเต้คือเมียนตะการเฟอร์บันอุตุกุศลแต่ดาวกอนใจประปนระบบล้วนเอาแต่การสกัดพบตาปนเนาะยังนังเวลหมกลมอัดปอดเมนนี่ในขนมนิติเหตุการณ์สำคัญในเปบันทึกจิตนี้ได้มีสกเรเดกาปีไซวิจาลปอดเมนชินมุกวิจุขมายอันตรจิตวิโยเอฟเอ็มจะประยุทธ์ในสตับกิติเมตรัยบรรทอเตอปอดเมนจิตมวยจิตได้ปีสลาริธนีพนมเป้งในประเทศไทยตีมาไพ่ปีไข่วิจิการนี้บานเรียบจำพิธีบังสโกลอุตุกุศลด้านเดสลับในขนมปฏิกาสอกเนตกรรมรถจวนขึ้นในเลสเปียนเป็ดในขนมปฏิพิธีบนอมตุกในไทยตีจงบรรจบการปีบนชนามนจมวยคณีนี้โลกปาสุจิตวงอภิบาลริธนีพนมเป้งบานรำลึกหนึ่งสอกสดายอย่างครั้งจมปูปฏิกามหาสอกเนตกรรมดาวรุนทดนีจิบรรทอโสมลูกในเนสดับสกเรเดกาปีไซวิสาลในประเทศไทยตีมาไพ่ปีไข่วิจิการนี้สลาริธนีพนมเป้งเด็กน้องได้ลูกอภิบาลปาสุจิตวงบาริบจอมพิธีบางสโกลอุตุดอนเนดาบานสลับบัดบองชีวิตขนมปฏิกามหาสอกเนตกรรมปารถจวนขี้เลือสเปียนในกอปิทลายในขนมพิธีดำเนินการจะร่วมปีกรมครูซาสัญญาจนรงครูมนตรีสลาริธนีพนมเป้งหนึ่งประซ่องประมาณเชียงบุญไรเนี่ยลูกปาสุจิตวงศ์อภิบาลในคณะอภิบาลริธนีพนมเป้งบานมินประสารมเลิกอมปีโอปะตะเวะแฮดรถจวนคณีสลับในเรือสปินเปิดกาปีบนชนามุนหนึ่งบานสำแดงการสดได้บอมพดได้เหตุการณ์นี้บานบรรดาลอยมีนมนุษย์สลับหนึ่งระบุจิจารรอยเนี่ยลูกปาสุจิตวงศ์บานบรรทอท้าสำหรับไงตีมาไพ่ปีไข่วิจิการจีริงรอยชน้ำสลาริธนีพนมเป้งหนึ่งบรรทอเรียบจอมพิธีบางสโกลอุตุกซอลดาวจนดงครูขนมปฏิกามหาสาวนิตกรรมนี้ชีบรรทอบรรทบหนึ่งบางตัวเลี้ยสำหรับประจีปรอแตงอ้ออาจจุรวมบันสลาริธนีพนมเป้งหนึ่งจัดใจเรียบจอมเธอพิธีบนบางสโกลนี่จีริงรอยชน้ำนี่จีชน้ำปีเฮ้ยนั่งชน้ำปีบนก็ยืมบานเฟือโดยเฉลี่ยได้โดยจีชน้ำดีได้นั่งชน้ำบรรทบยืมเฟือต่อไปเปียดให้ยืมกับไทยบ้านเอาปิ้วดิวบองโป้ไปจีบรอดยืงบรรเทยวิชายืงก็โดยจิตกรมครูซาในจนโรงครูต่างอ๋อบกโจรวมกูรำลึกท้ากาปีหรือไตรไงตีมาไพ่ปีไข่วิจิการชนะปีปอนดับแต่จิตไงจงบรรจบในปริพิธีบอลอมตุกมีการเพียบโจรจบอลดอททมุยในเรือสปินเป็ดในมาแช่มาโดยกรมสารที่กรงกอเป็ดได้บานบรรดาลอยมนุษย์จำนวนใบรอยหาสบุนเนี้ยสลับยางอนอยอะทอมหนึ่งรนทดบอมพอดหนึ่งมนุษย์จิจารรอยเนี้ยเสียงเตี้ยบานร่วงระบุ
ចាស់តាក់ទងទៅនឹងព័ត៌មាននេះដដែលលោកប៉ាសុចិត្តវង្សបានរិះគន់ទៅកាន់មន្ត្រីគណៈបកសង្គ្រោះជាតិថាធ្វើពិធីបង្សុកូលជូនដល់ជនរងគ្រោះស្លាប់ដោយសារការរត់ជន់គ្នានៅលើស្ពានពេជ្រកាលពីឆ្នាំ2010គឺធ្វើឡើងក្នុងគោលដៅចង់កេងចំណេញផ្នែកនយោបាយសូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិមិនបានធ្វើពិធីបង្សុកូលរួមគ្នាជាមួយគណៈបកប្រជាជននៅថ្ងៃទី22ខែវិច្ឆិកានេះឡើយលំអិតព័ត៌មាននេះដោយអមតៈលោកប៉ៅសុជាតិវង្សអភិបាលរាជធានីភ្នំពេញបានសម្ដែងការសោកស្ដាយចំពោះគណៈបកសង្គ្រោះជាតិដែលបានធ្វើពិធីបង្សុកូលជូនដល់ប្រជាពលរដ្ឋដែលបានស្លាប់ដោយការរត់ជន់គ្នានៅកោះពេជ្រពលគឺការធ្វើឡើងចំនួន2ថ្ងៃផ្សេងគ្នានិងខុសគ្នាមួយថ្ងៃលោកចាត់ទុកថាទង្វើបែបនេះជាការប្រកាន់បកពួកឬធ្វើឡើងក្នុងគោលដៅគណៈបកនយោបាយលោកបានបញ្ជាក់ថានេះជាប្រការគួរឲ្យសោកស្ដាយដែលកាលពីឆ្នាំទៅយើងអាចមើលឃើញភាពមិនទាន់ស្រស់ស្រួលមិនទាន់មានប៉ុន្តែឆ្នាំនេះមិនមែនដូចឆ្នាំមុនទេគណៈបកទាំងពីរដែលបានទទួលការគាំទ្រពីប្រជាពលរដ្ឋបានចូលខ្លួនរួមគ្នានៅក្នុងសភាស្ថាប័នជាតិតែមួយហើយយើងឯកភាពគ្នាហើយនៅក្នុងដំណើរកសាងប្រទេសជាតិរបស់យើងតែយើងឆ្ងល់ហេតុអ្វីបានជាកើតនៅព្រឹត្តិការណ៍ពិធីបង្សុកូល2ដងដោយមានមនុស្សដោយឡែកអញ្ចឹងនេះជាចម្ងល់អញ្ចឹងហើយបានជាវិទ្យុ ABC បានផ្សាយថាគេមិនពេញចិត្តគេថ្កោលទោសចំពោះគណៈបកសង្គ្រោះជាតិថាកេងចំណេញខាងនយោបាយហើយឆ្លៀតយកពិធីសាសនានេះដើម្បីកេងចំណេញការលើកឡើងបែបនេះបានធ្វើឡើងក្នុងពេលរៀបចំពិធីបង្សុកូលឧទ្ទិសកុសលដល់ដួងវិញ្ញាណក្ខន្ធជនរងគ្រោះដែលបានស្លាប់ក្នុងឧបទ្ទវហេតុរត់ជន់គ្នាលើស្ពានកោះពេជ្រគម្រប់ខួប4ឆ្នាំនៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2014នៅឯមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រនេះជាប្រការគួរឲ្យសោកស្ដាយណាស់បើកាលពីឆ្នាំទៅយើងអាចមើលឃើញថាភាពស្រស់ស្រួលមិនទាន់មានប៉ុន្តែឆ្នាំនេះមិនមែនដូចឆ្នាំទៅទេគណៈបកទាំងពីរដែលទទួលបានការគាំទ្រពីប្រជាពលរដ្ឋបានចូលខ្លួនរួមគ្នានៅក្នុងសភាស្ថាប័នជាតិតែមួយហើយយើងបានឯកភាពគ្នាហើយក្នុងដំណើរកសាងនិងការពារប្រទេសរបស់ជាតិរបស់យើងហើយតែយើងឆ្ងល់ថាហេតុអីក៏បានកើតមាននៅព្រឹត្តិការណ៍បង្កើតនៅឲ្យមានថាពិធីបង្សុកូលនឹង2ដងដោយនេះដោយឡែកមនុស្សដោយឡែកអញ្ចឹងនេះជាចម្ងល់ចឹងហើយបានព្រឹកមិញវិទ្យុ ABC គេផ្សាយគេមិនពេញចិត្តគេស្រែកថ្កោលទោសឲ្យដល់គណៈបកសង្គ្រោះជាតិថាជាការកេងចំណេញខាងនយោបាយយល់ពីសាសនាមិនច្បាស់ហើយឆ្លៀតយកពិធីសាសនានេះដើម្បីយកចំណេញជាការឆ្លើយតបលោកយ៉ែមពញ្ញរិទ្ធមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានថ្លែងថាគណៈបកសង្គ្រោះជាតិមានកម្មវិធីច្រើនហើយតែងគិតគូរពីជនរងគ្រោះហើយគណៈបករបស់លោកមិនដែលចង់កេងចំណេញផ្នែកនយោបាយដូចជាការលើកឡើងរបស់មន្ត្រីគណៈបកប្រជាជនឡើយខ្ញុំគិតថានេះជាការយល់ឃើញរបស់គាត់ក្រុមតែបកសង្គ្រោះជាតិមានកម្មវិធីច្រើនណាស់ហើយតែងតែគិតគូរដល់ជនរងគ្រោះជានិច្ចចំណុចអស់នេះដែលយើងចង់លើកឡើងថាបកសង្គ្រោះជាតិមិនដែលគិតរឿងចំណេញនយោបាយទេបាទលោកយ៉ែមពញ្ញរិទ្ធបានបញ្ជាក់ថាហេតុផលដែលគណៈបកសង្គ្រោះជាតិមិនអាចធ្វើកម្មវិធីរួមគ្នាជាមួយគណៈបកប្រជាជនបានដោយសារតែថ្ងៃសៅរ៍អាទិត្យថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិត្រូវចុះទៅបំពេញការងារនៅឯថ្នាក់មូលដ្ឋានពីព្រោះបញ្ហានៅសៅរ៍អាទិត្យបញ្ហាសកម្មភាពថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិភាគច្រើនចុះទៅមូលដ្ឋានដែរយើងមកចាប់អារម្មណ៍ពីព័ត៌មានជាតិមួយទៀតលោកប៉ុល ហមប្រធានគណៈកម្មការទី3នៃរដ្ឋសភានឹងជួបជាមួយរដ្ឋមន្ត្រីក្រសួងបរិស្ថានដើម្បីពិភាក្សាអំពីគម្រោងនៃការអភិវឌ្ឍទំនប់វារីអគ្គិសនីជ័យអារ៉ែងស្ថិតនៅក្នុងស្រុកថ្មបាំងខេត្តកោះកុងនៅថ្ងៃទី24ខែវិច្ឆិកាខាងមុខនេះគួរបញ្ជាក់ថាកិច្ចជំនួបឆ្លើយបំភ្លឺនេះធ្វើឡើងដោយសារតែលោកប៉ុល ហមយល់ឃើញថាការអភិវឌ្ឍទំនប់វារីអគ្គិសនីជ័យអារ៉ែងមានផលប៉ះពាល់ផ្នែកបរិស្ថានជាច្រើនជាបន្តសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពីគុណសម្បូរព័ត៌មានដែលខ្ញុំទទួលបានពីប្រជាពលរដ្ឋហើយអនុសាសន៍យ៉ាងណាដើម្បីជម្រាបទៅដល់ប្រជាពលរដ្ឋវិញយើងនឹងរងចាំការបំភ្លឺពីរដ្ឋមន្ត្រីក្រសួងបរិស្ថានមកបំភ្លឺពីផលប៉ះពាល់នៃបរិស្ថាននៅថ្ងៃទី24ខែវិច្ឆិកានេះទៅលើតំបន់ជាអារ៉ែងនេះជាការលើកឡើងរបស់លោកប៉ុល ហមប្រធានគណៈកម្មាធិការទី3នៃរដ្ឋសភាមកពីគណៈបក្សសង្គ្រោះជាតិក្រោយពីបានបិទបញ្ចប់បេសកកម្មត្រួតពិនិត្យជាអារ៉ែងស្ថិតនៅស្រុកថ្មបាំងខេត្តកោះកុងកាលពីពេលថ្មីនេះលោកប៉ុល ហមបានបន្តទៀតថាលោកនឹងតាមដានសកម្មភាពរបស់រដ្ឋាភិបាលថាតើការធ្វើគម្រោងនេះចំណេញឬខាតតែការនៃកិច្ចរបស់យើងខ្ញុំដែលមកនេះចង់ស្ដាប់មតិរបស់បងប្អូនកត់ត្រាមតិនេះនឹងយកទៅជម្រាបថ្នាក់ដឹកនាំរដ្ឋាភិបាលនិងរាជរដ្ឋាភិបាលហើយការសម្រេចយ៉ាងណាសម្រេចគឺមកខ្ញុំតែងថាគឺស្អីខាតគឺស្អីចំណេញ
បាត់យើងក្នុងពីរយៈជាអ្នកតំណាងរាស្ត្រមានកម្មនៃកិច្ចនិងទួលស្រង់យកព័ត៌មានមតិរបស់បងប្អូនយើងទាំងអស់ឲ្យតាមដានមើលសកម្មភាពតើរាជរដ្ឋាភិបាលលោកធ្វើយ៉ាងម៉េចចំណេញឬខាតណាបាទហើយមានកិច្ចការយ៉ាងណាបើខ្វះខាតយ៉ាងណាយើងនឹងស្វែងរកព័ត៌មានបន្ថែមពីបងប្អូនទោះនៅទីនេះក្តីគឺតាមរយៈថ្នាក់ដឹកនាំសហគមន៍របស់បងប្អូនក៏ដោយដូច្នេះសូមអរគុណណាស់លោកប៉លហំបានបន្តលើកឡើងថាប្រជាពលរដ្ឋរងគ្រោះនៅឃុំជំនាប់និងឃុំប្រឡាយស្រុកថ្មបាំងខេត្តកោះកុងមិនចង់ឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីនៅតំបន់ស្ទឹងជាអរ៉ៃនោះទេពីព្រោះគម្រោងសាងសង់វារីអគ្គិសនីនេះមិនបានផ្ដល់ចំណេញច្រើនដល់រដ្ឋាភិបាលនោះទេហើយប្រជាពលរដ្ឋចង់ឲ្យមានការអភិវឌ្ឍជារមណីយដ្ឋានទេសចរណ៍និងអភិរក្សជំនួសវិញយ៉ាងណាក៏ដោយតាក់ទងទៅនឹងបញ្ហាខាងលើវិសុវយោមិនអាចតាក់ទងទៅកាន់ក្រសួងបរិស្ថាននៅឡើយនោះទេគូបញ្ជាក់ថាបញ្ហាសាងសង់វារីអគ្គិសនីនៅតំបន់ស្ទឹងជាអរ៉ែងគឺមានលក្ខណៈចម្រូងចម្រាសរហូតមកដល់បច្ចុប្បន្នដោយសារតែមានការតវ៉ាពីប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ជាអរ៉ែងដោយប្រជាពលរដ្ឋអះអាងថាគម្រោងសាងសង់វារីអគ្គិសនីនេះធ្វើឲ្យប៉ះពាល់ដល់ប្រពៃណីទីជម្រកដីស្រែចម្ការបន្ថែមលើនេះក៏មានការរិះគន់ពីបណ្ដាសង្គមស៊ីវិលព្រមទាំងយុវជនដោយយល់ឃើញថាធ្វើឲ្យបាត់បង់ជម្រកសត្វនិងធ្វើឲ្យប៉ះពាល់ដល់បរិស្ថានផងដែរចាស់យើងបន្តទៅព័ត៌មានជាតិមួយទៀតអ្នកវិភាគឯករាជ្យលោកកែមលីបានលើកឡើងថាការចុះថ្លៃប្រេងសាំងនាប៉ុន្មានថ្ងៃនេះអាចជាហេតុផលនយោបាយដោយសារតែមើលឃើញថាប្រសិនបើគណៈបកប្រជាជនកម្ពុជាដែលកំពុងដឹកនាំដោយរដ្ឋាភិបាលមិនបានធ្វើកំណែទម្រង់គ្រប់ជ្រុងជ្រោយទេនោះគណៈបកនេះអាចនឹងបាត់បង់ប្រជាប្រិយភាពថែមទៀតជាបន្តសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពីខួនសុភ័ក្រក្រសួងពាណិជ្ជកម្មកាលពីថ្ងៃទី20វិច្ឆិកាបានជូនដំណឹងអំពីការយល់ព្រមរបស់ក្រុមហ៊ុនមួយចំនួនដែលយល់ព្រមបញ្ចុះតម្លៃប្រេងឥន្ធនៈលក់រាយនៅលើទីផ្សារការចុះតម្លៃប្រេងសាំងនេះក្រសួងពាណិជ្ជកម្មបានអះអាងថាជាការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលដល់ប្រជាពលរដ្ឋនិងការអភិវឌ្ឍវិស័យឯកជនចំណែកគណៈបក្សប្រជាជាតិវិញបានលើកឡើងថាការចុះតម្លៃប្រេងសាំងនេះដោយសារតែមានការរិះគន់និងការស្នើសុំពីតំណាងរាស្ត្ររបស់ខ្លួនសម្រាប់លោកកែមលីអ្នកវិភាគឯករាជ្យមានប្រសាសន៍ថាប្រសិនបើគណៈបកប្រជាជនកម្ពុជាដែលកំពុងតែដឹកនាំរដ្ឋាភិបាលមិនធ្វើកំណែទម្រង់គ្រប់ជ្រុងជ្រោយនោះទេគណៈបកនេះនឹងអាចបាត់បង់ប្រជាប្រិយភាពថែមទៀតអ្នកវិភាគឯករាជ្យលោកកែមលីលើកឡើងថាការចុះតម្លៃប្រេងសាំងនេះអាចជាហេតុផលនយោបាយព្រោះថាគណៈបក្សប្រជាជាតិទទួលបានប្រជាប្រិយភាពដោយសារតែគណៈបកនេះមានគោលនយោបាយបញ្ចុះតម្លៃប្រេងសាំងដែលស្ថិតនៅក្នុងចំណោមគោលនយោបាយទាំង7ចំណុចរបស់ខ្លួនទី3វាជាខ្សែប្រវត្តិហើយបើសិនជាគណៈបកកាន់រដ្ឋាភិបាលមិនធ្វើកំណែទម្រង់គ្រប់ជ្រុងព្រោះយ៉ាងម៉េចឲ្យប្រជាពលរដ្ឋមានការសប្បាយចិត្តទេគឺគណៈបកនឹងវាអាចនឹងថយនៅជាប្រិយភាពថែមទៀតនឹងខ្ញុំគិតថាហេតុផលការប្រកួតប្រជែងនយោបាយវាជារឿងមួយឯងគណៈបកគឺជាបានប្រជាប្រិយភាពដោយសារតែគោលនយោបាយ7ចំណុចក្នុងនោះក៏មានការចុះតម្លៃប្រេងសាំងអញ្ចឹងគណៈបកដែលឈ្នះឆ្នោតគឺត្រូវតែយល់ដឹងអាហ្នឹងគឺធ្វើតាមអាហ្នឹងទៅខ្ញុំគិតថាក៏ល្អដែរជាមួយគ្នានេះដែរលោកកែមលីបានលើកឡើងបន្តថាការចុះតម្លៃប្រេងសាំងនេះក៏ជាយុទ្ធសាស្ត្រទាក់ទាញអ្នកវិនិយោគផងដែរព្រោះនៅឆ្នាំ2015ខាងមុខនេះប្រទេសក្នុងតំបន់អាស៊ាននឹងធ្វើសមាហរណកម្មសេដ្ឋកិច្ចរួមគ្នាដែលនឹងអាចមានការប្រកួតប្រជែងក្នុងការផ្ដល់លក្ខខណ្ឌល្អសម្រាប់អ្នកវិនិយោគការចុះតម្លៃប្រេងសាំងនេះដែរក៏នឹងអាចធ្វើឲ្យសហគ្រាសធុនតូចនិងមធ្យមជាង50,000សហគ្រាសអាចពង្រឹងនៅសមត្ថភាពផលិតកម្មនិងអាចពង្រីកបណ្ដាញពាណិជ្ជកម្មរបស់ខ្លួនបន្ថែមទៀតអនុប្រធានគណៈកម្មការទី2នៃរដ្ឋសភានិងជាសមាជិករដ្ឋសភាមកពីគណៈបកប្រឆាំងលោកសុនឆៃបានថ្លែងឲ្យដឹងនៅវេលាថ្ងៃត្រង់នេះថាគណៈកម្មការទី2នឹងចុះទៅត្រួតពិនិត្យមើលបញ្ហាធំៗចំនួន3និងសំខាន់ៗនៅក្នុងខេត្តសៀមរាបនៅពេលឆាប់ៗខាងមុខនេះលោកសុនឆៃក៏បានបញ្ជាក់ថាដើម្បីរកថវិកាជួយរដ្ឋាភិបាលគណៈកម្មការទី2នៃរដ្ឋសភានឹងចុះទៅត្រួតពិនិត្យមើលបញ្ហា3នៅខេត្តសៀមរាបទី1គឺពិនិត្យមើលការចាយវាយថវិកាជាតិនៃសាលាខេត្តសៀមរាបទី2ត្រួតពិនិត្យការវិវត្តអាកាសយានដ្ឋានខេត្តសៀមរាបនិងទី3ត្រួតពិនិត្យមើលពីចំណូលលក់សម្បត្តិចូលទស្សនាប្រាសាទអង្គរវត្តគណៈកម្មការទី2នៃរដ្ឋសភានឹងមានបណ្ដោទៅចាប់បន្ថែមជំរឿននៅពេលឆាប់ខាងមុខនេះដើម្បីពិនិត្យពីលើបញ្ហា3នៅខេត្តជំរឿនណាគឺទី1គឺការចាយវាយថវិការដ្ឋនៃសាលាខេត្តជំរឿនទី2គឺពិនិត្យពីលើការវិវត្តនៃស្ថានអាកាសយានដ្ឋានខេត្តជំរឿនហើយទី3គឺយើងនឹងពិនិត្យមើលការយកវិកាចំណូលពីការលក់សម្បត្តិនៅខេត្តសៀមរាបអង្គរវត្តឡើងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM
จะបន្តទៅព័ត៌មានជាតិមួយទៀតមន្ត្រីអង្គការសង្គមស៊ីវិលយល់ឃើញថាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិមានការប្រុងប្រយ័ត្នច្រើនចំពោះរឿងសមាជិកភាពកោជបការលើកឡើងដូចនេះដោយសារតែគណៈបកទាំងពីរនៅបន្តលាក់បាំងសមាជិកភាពកោជបថ្មីនេះបើទោះបីជាការងាររៀបចំសេចក្តីព្រាងច្បាប់កោជបថ្មីនេះជិតនឹងបញ្ចប់ទៅហើយក្តីជាបន្តសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពីខួនសុភ័ក្រការរៀបចំសេចក្តីព្រាងច្បាប់កោជបថ្មីក្រុមការងារគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិសម្រេចបានលទ្ធផលប្រមាណជា 82% ហើយបើទោះបីជាការរៀបចំសេចក្តីព្រាងច្បាប់កោជបថ្មីនេះជិតនឹងបញ្ចប់ទៅហើយក្តីក៏គណៈបកទាំងពីរមិនទាន់អាចបង្ហាញអំពីសមាជិកភាពកោជបដែលគណៈបកទាំងពីរត្រូវជ្រើសរើស4រូបម្ខាងនោះដែរតើតើទៅនឹងការបន្តលាក់បាំងសមាជិកភាពកោជបថ្មីនេះលោកបណ្ឌិតហងពុទ្ធាប្រធានអង្គការឃ្លាំមើលការបោះឆ្នោតនៅវិចយល់ឃើញថាបើទោះបីជាគណៈបកទាំងពីរកំពុងតែបន្តពិភាក្សាគ្នាអំពីរឿងកំណែទម្រង់កោជបក្តីតែសមាជិកភាពកោជបជាចំណុចរសើបសម្រាប់គណៈបកទាំងពីរហើយក៏ជារឿងដែលគណៈបកទាំងពីរមានការប្រុងប្រយ័ត្នផងដែរជាចំណុចរសើបសម្រាប់គណៈបកទាំងពីរដោយសារតែបញ្ហានេះអាចនឹងប៉ះពាល់ទៅដល់យុទ្ធសាស្ត្ររបស់គណៈបករបស់ខ្លួនបាទខ្ញុំអានបែបនេះដោយសារទី1ផ្អែកទៅលើសភាពជាក់ស្ដែងដែលគណៈបកទាំងពីរលោកមានការលាក់លៀមយ៉ាងខ្លាំងពីព័ន្ធសមាជិករបស់កោជបនេះហើយនេះគឺជាចំណុចរសើបមួយដែលជួនកាលទៅវាអាចប៉ះពាល់ដល់យុទ្ធសាស្ត្ររបស់គណៈបករៀងខ្លួនចឹងហើយបានតែជាយាមលាក់នៅអ្វីដែលជាសមាជិកភាពដែលគណៈមានគោលបំណងឆ្ពោះទៅរកកិច្ចព្រមព្រៀងរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី22កក្កដាឆ្នាំ2014កន្លងទៅនេះបានព្រមព្រៀងគ្នាថាជ្រើសរើសសមាជិកភាពកោជបថ្មីតាមរូបមន្ត441គណៈបកប្រជាជនកម្ពុជាត្រូវជ្រើសរើសចំនួន4រូបគណៈបកសង្គ្រោះជាតិត្រូវជ្រើសរើសចំនួន4រូបដែរនិងមួយរូបចុងក្រោយគឺជ្រើសរើសតាមការព្រមព្រៀងរវាងគណៈបកទាំងពីររហូតមកទល់នឹងពេលនេះគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅមិនទាន់បានបង្ហាញសមាជិកភាពដែលខ្លួនត្រូវជ្រើសរើសនៅឡើយទេគ្រាន់តែបានបញ្ជាក់ថាមានបេក្ខជនច្រើនបានដាក់ពាក្យស្នើសុំលោកបណ្ឌិតហងពុទ្ធាប្រធានអង្គការឃ្លាំមើលការបោះឆ្នោតនិចវិចបានផ្ដល់ជាយោបល់ថាប្រសិនបើចង់ឲ្យមានការបោះឆ្នោតបានល្អបើចង់ឲ្យកោជបមានឯករាជ្យនិងអព្យាក្រឹតល្អសមាជិកភាពកោជបគួរតែដាក់បង្ហាញមុនដើម្បីឲ្យសាធារណជនជួយវិតម្លៃសូមបញ្ជាក់ថាបញ្ហាសញ្ជាតិសមាជិកកោជបគឺជាចំណុចខ្វែងគ្នារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងក្នុងការរៀបចំសមាជិកភាពកោជបថ្មីសម្រាប់គណៈបកប្រជាជនកម្ពុជាចង់ឲ្យសមាជិកកោជបមានសញ្ជាតិតែមួយប៉ុន្តែសម្រាប់គណៈបកសង្គ្រោះជាតិចង់ឲ្យមានសញ្ជាតិពីរតែទៅនឹងបញ្ហាសញ្ជាតិនេះគណៈបកទាំងពីរមិនទាន់បានសម្រេចនោះទេគឺទុកឲ្យថ្នាក់ដឹកនាំគណៈបកជាអ្នកសម្រេចបើតាមការបង្ហោះនៅលើទំព័រ Facebook របស់លោកញ៉ែមបញ្ញរិទ្ធតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនិងជាប្រធានគណៈកម្មការទី7នៃរដ្ឋសភាបានបញ្ជាក់ថាជំនួបរវាងគណៈកម្មការទី7នៃរដ្ឋសភាជាមួយក្រសួងធម្មការនិងសាសនាកាលពីថ្ងៃទី9ខែតុលាឆ្នាំ2014មានការទាមទារឲ្យរុះរើរោងនិងវាយកំទេចជញ្ជាំងដែលសាងសង់នៅលើដីវិទ្យាស្ថានពុទ្ធសាសនបណ្ឌិតរបស់កាស៊ីណូ Naga World កិច្ចការនេះត្រូវបានតាមដាននិងឃ្លាំមើលពីសំណាក់មហាជនខ្មែរទំព័រ Facebook ដដែលបានបញ្ជាក់ទៀតថារោងត្រូវបានរុះរើចេញហើយជញ្ជាំងត្រូវបានដួលរលំហើយនៅសល់តែការបោះសម្អាតទីធ្លាឡើងវិញការសាងសង់របងនិងខ្លោងទ្វារដោយរចនាប័ទ្មដើមនឹងត្រូវធ្វើឡើងវិញក្នុងពេលឆាប់ៗខាងមុខនេះចាស់យើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានជាតិទេរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានអះអាងថាសេរីភាពនៃការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនៅក្នុងប្រទេសកម្ពុជាមានភាពទូលំទូលាយជាងប្រទេសថៃការអះអាងរបស់លោកខៀវកញ្ញរិទ្ធនេះធ្វើឡើងនៅក្នុងជំនួបជាមួយគណៈប្រតិភូទូរទស្សន៍ NBTC របស់ថៃគឺកញ្ញាសុភីនីយ៉ាខ្លាំងក្រារ៉ុងកាលពីម្សិលមិញលោកមិត្តព័ត៌មាននេះដោយអឿនភារ៉ាបច្ចុប្បន្ននៅប្រទេសកម្ពុជាចំពោះសេរីភាពក្នុងការផ្សាយព័ត៌មានជាសាធារណៈការសរសេរឬការបញ្ចេញមតិតាមសារព័ត៌មានកាសែតនិងគេហទំព័រគឺមានការបើកទូលាយដល់ប្រជាពលរដ្ឋទូទៅដូចជាការបង្ហោះរូបនិងការសរសេរព័ត៌មានការរិះគន់នៅលើទំព័រ Facebook កំពុងតែកើនឡើងសម្រាប់ប្រជាពលរដ្ឋជាពិសេសយុវជននេះជាការលើកឡើងរបស់លោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក្នុងជំនួបពិភាក្សាជាមួយកញ្ញាសុភីយ៉ាខ្លាំងរ៉ារ៉ុងគណៈកម្មការប្រតិភូទូរទស្សន៍ NBTC របស់ថៃកាលពីម្សិលមិញលោកខៀវកញ្ញរិទ្ធលើកឡើងថាចំពោះការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតឬគេហទំព័រណាមួយដើម្បីសរសេរឬបញ្ចេញមតិរិះគន់រដ្ឋាភិបាលនិងស្ថាប័នណាមួយគឺមិនត្រូវបានចាប់ដាក់ទោសនោះទេតែការរិះគន់និងការផ្សព្វផ្សាយព័ត៌មានរបស់ពួកគេគឺត្រូវតែស្ថិតនៅក្រោមព្រំដែនច្បាប់កញ្ញាសុព្រិយាខ្លាំងរ៉ារ៉ុងដែលជាអ្នកដឹកនាំគណៈប្រតិភូទូរទស្សន៍ NBTC របស់ថៃក៏បានបញ្ជាក់ដែរថាបច្ចុប្បន្ននេះរដ្ឋាភិបាលប្រទេសថៃបានកំណត់ចំពោះប្រជាជនដែលចង់ប្រើប្រាស់ប្រព័ន្ធ Wi-Fi ក្នុងស្រុកត្រូវសុំច្បាប់អនុញ្ញាតពីរដ្ឋាភិបាលហើយចំណែកឯប្រជាជនដែលរស់នៅទីក្រុងចង់ប្រើប្រាស់សេវាប្រព័ន្ធ Digital សម្រាប់មើលទូរទស្សន៍ត្រូវមកសុំការចុះបញ្ជីប្រើប្រាស់ពីរដ្ឋាភិបាលជាមុនសិនទើបអនុញ្ញាតឲ្យប្រើប្រាស់បាននៅក្នុងទីក្រុងបាងកកប្រទេសថៃ
សូមបញ្ជាក់ដែរថាការគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតគឺជាតួនាទីគ្រប់គ្រងរបស់ក្រសួងប្រៃសណីនិងទូរគមនាគមន៍ហើយចំពោះការគ្រប់គ្រងលើសារព័ត៌មានបោះពុម្ពការផ្សាយសំឡេងនិងការផ្សព្វផ្សាយរូបភាពដែលមានកាសែតវិទ្យុនិងទូរទស្សន៍ក្រសួងព័ត៌មានជាអ្នកទទួលខុសត្រូវចាស់យើងនៅតែបន្តចាប់អារម្មណ៍លើព័ត៌មានជាតិដដែលរាជរដ្ឋាភិបាលកម្ពុជាក្រុងបង្កើតឡើងនូវរបបសុខភាពការងារសម្រាប់កម្មករកម្មការិនីនិងនិយោជិតដែលគម្រោងនេះបង្កើតឡើងគឺដើម្បីផ្ដល់សេវាធានាសុខភាពសម្រាប់ជំងឺទូទៅជូនដល់កម្មករនៅក្រៅពីរង្វង់ការងារប៉ុន្តែសេវាព្យាបាលសុខភាពនេះមិនបានរាប់បញ្ចូលពីប្រភេទមួយចំនួនផងដែរជាបន្តសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពីគុណសម្បូរយោងតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជាបានដឹងការពីថ្ងៃទី21ខែវិច្ឆិកានេះថារាជរដ្ឋាភិបាលកម្ពុជាក្រុមបង្កើតរបបសុខភាពការងារសម្រាប់កម្មករនិយោជិតដើម្បីសម្រាលបន្ទុកដល់កម្មករនិយោជិតកាត់បន្ថយការដួលសន្លប់ក្នុងពេលដែលកំពុងធ្វើការងារឬក្រៅរង្វង់ការងារបន្ថែមលើនេះកម្មករដែលមានជំងឺដែលត្រូវបញ្ជូនទៅមន្ទីរពេទ្យឬក៏សម្រាលកូនមិនអស់ប្រាក់កម្រៃសេវាឡើយហើយរក្សាបានប្រាក់បៀវត្សប្រចាំថ្ងៃផងដែរប៉ុន្តែសេវាព្យាបាលសុខភាពដែលក្រុមបង្កើតនេះគឺមានជំងឺមួយចំនួនដែលមិនអាចរាប់បញ្ចូលបានមានដូចជាការវះកាត់បដូរភេទបង្កកំណើតដោយសប្បដិមិត្តអសមត្ថភាពផ្លូវភេទការលាងឈាមការវះកាត់បេះដូងនិងជំងឺដាច់សរសៃឈាមបេះដូងជាដើមតាមប្រភពដដែលបានបន្តថាដើម្បីកម្មករនិយោជិតទទួលបាននូវសេវានេះទាមទារឲ្យកម្មករនិយោជិតត្រូវចូលរួមបង់វិភាគទានចំនួន 50% ជាមួយនឹងនិយោជកជារៀងរាល់ខែប៉ុន្តែទោះជាយ៉ាងណាក្តីចំនួនប្រាក់ដែលត្រូវបង់នេះមិនទាន់បានអនុម័តនៅឡើយទេគូបញ្ជាក់ថាគម្រោងបង្កើតរបបសុខភាពការងារសម្រាប់កម្មករនិយោជិតត្រូវបានរដ្ឋមន្ត្រីក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈបានរៀបចំកាលពីដើមខែសីហាឆ្នាំ2014មកម្លេះហើយក្នុងពេលថ្មីៗនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានថ្លែងទៅកាន់ប្រជាពលរដ្ឋដែរថាប្រជាពលរដ្ឋទាំងអស់ត្រូវយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពជាបញ្ហាទី1បើសិនជាយើងមានសុខភាពល្អយើងអាចទទួលបាននូវអ្វីៗដែលយើងត្រូវការចាស់ប្រិយមិត្តអ្នកស្ដាប់គិទីមេត្រីយើងនឹងបិទបញ្ចប់នៅព័ត៌មានជាតិក្នុងល្ងាចនេះស្ដីពីលោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជារួមនឹងមន្ត្រីតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានអញ្ជើញចូលរួមពិធីសម្ពោធអគារមាតុភាពដែលទើបសាងសង់រួចនៅក្នុងមណ្ឌលសុខភាពជើងរស់សាមគ្គីស្ថិតនៅក្នុងស្រុកឧដុង្គខេត្តកំពង់ស្ពឺនាថ្ងៃទី22ខែវិច្ឆិកានេះគូបញ្ជាក់ថាអគារមាតុភាពនេះចំណាយថវិកាសាងសង់អស់ចំនួន$17,406ដែលថវិកាទាំងនោះបានមកពីជំនួយរបស់សប្បុរសជនអង្គការមូលនិធិម៉ាឡេស៊ីបានមកពីបុណ្យផ្កាសាមគ្គីនិងជំនួយថវិការបស់លោកស្រីឡៅខេងតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជានិងក្រុមគ្រួសារInternet Easycom Radio បើលោកអ្នកចូលចិត្តស្ដាប់វិទ្យុដែរឬទេប្រសិនបើលោកអ្នកចូលចិត្តលោកអ្នកអាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុតាមរយៈប្រព័ន្ធ Internet Easycom ដែលឥតគិតថ្លៃលោកអ្នកអាចស្ដាប់វិទ្យុដែលលោកអ្នកចូលចិត្តដោយចូលទៅកាន់គេហទំព័រ www.easycom.com.kh/live-radio សូមជ្រើសរើស logo វិទ្យុណាមួយដែលលោកអ្នកចូលចិត្តហើយចូលរួមស្ដាប់ដោយរីករាយវិទ្យុរបស់លោកអ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលា Easycom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាព័ត៌មានអន្តរជាតិចាស់ប្រិយមិត្តអ្នកស្ដាប់ទីមេត្រីងាកមកចាប់អារម្មណ៍ពីព័ត៌មានអន្តរជាតិវិញម្ដងការប្រកាសរបស់ចិនពាក់ព័ន្ធនឹងតំបន់នៅប្រជុំកោះ Spratly នៅក្នុងដែនសមុទ្រចិនខាងត្បូងគឺជាការដុតភ្លើងម្ដងហើយម្ដងទៀតទៅដល់ប្រទេសពាក់ព័ន្ធជាពិសេសគឺការប្រកាសទាមទារកាន់កាប់តំបន់ថ្មប្រប្រាស់ទឹកមួយកន្លែងនៅក្នុងដែនសមុទ្រចិនខាងត្បូងប៉ុន្តែយ៉ាងណាក៏ដោយការទាមទាររបស់ចិនគឺអាចមានប្រយោជន៍ក្នុងការបង្កើតខ្សែហោះហើរនៅតំបន់នោះជាបន្តសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពីពេញភេងទាំងចំនួននៅក្នុងដែនសមុទ្រចិនខាងកើតដែលកំពុងតែប្រឈមជាមួយជប៉ុននិងចំនួននៅសមុទ្រចិនខាងត្បូងដែលចិនកំពុងតែប្រឈមជាមួយប្រទេសជិតខាងមួយចំនួនដែរនោះបញ្ហាទាំងពីរសុទ្ធតែជាបញ្ហាជាប់គាំងដែលចិនមិនទាន់រកឃើញផ្លូវដោះស្រាយកន្លងមកចិនតែងតែប្រកាសជាច្រើនលើកច្រើនសារថាតំបន់នៅក្នុងដែនសមុទ្រចិនខាងត្បូងជាពិសេសគឺនៅប្រជុំកោះ Paracel និង Spratly សុទ្ធសឹងជាដែនអធិបតេយ្យរបស់ខ្លួនមិនតែប៉ុណ្ណោះនៅមានតំបន់ថ្មប្រប្រាស់ទឹកនៅជិតប្រជុំកោះ Spratly ដែលចិនបានប្រកាសអះអាងដែរបានធ្វើឲ្យប្រទេសពាក់ព័ន្ធប្រតិកម្មយ៉ាងខ្លាំងហើយវាហាក់ដូចជាការដុតភ្លើងម្ដងហើយម្ដងទៀតយ៉ាងណាក៏ដោយព្រោះតែមើលឃើញពីផលប្រយោជន៍ទើបចិនទៅទូចម្ដងជាពីរដងផលប្រយោជន៍ត្រង់ថាវាជាតំបន់ដែលអាចឲ្យចិនបង្កើតអាកាសយានដ្ឋានហើយបច្ចុប្បន្នចិនកំពុងតែធ្វើសកម្មភាពសាងសង់យ៉ាងសកម្មដែលអាចដំណើរការហោះហើរនៅតំបន់នោះពាក់ព័ន្ធទៅនឹងរឿងដ៏ចម្រូងចម្រាសនេះអាមេរិកក៏បានទទូចបន្តិចដងដែរឲ្យចិនផ្អាកគម្រោងការអនុវត្តផ្សេងៗនៅតំបន់ចំនួនក្នុងដែនសមុទ្រចិនខាងកើតនិងសមុទ្រចិនខាងត្បូងហើយត្រូវស្វែងរកផ្លូវចរចាដោយសន្តិភាព
ដោយសារតែចិនធ្វើសកម្មភាពនៅតំបន់ចំនួននេះហើយវាបានរុញច្រានបញ្ហាជាប់គាំងកាន់តែខ្លាំងជាងមុនហើយក៏បណ្ដាលឲ្យកើតហិង្សាផងដែរកន្លងមកជាក់ស្ដែងដូចជាការបើកយុទ្ធនាការខួងប្រេងនៅក្នុងសមុទ្រចិនខាងត្បូងកន្លងមកនេះធ្វើឲ្យវៀតណាមខឹងយ៉ាងខ្លាំងហើយបានប៉ះទង្គិចគ្នាមួយប្រើនៅក្នុងដែនទឹកចំណែកឯប្រជាជនវៀតណាមបាននាំគ្នាតវ៉ាប្រឆាំងឲ្យចិនបញ្ឈប់យុទ្ធនាការដោយអះអាងថាជាដែនអធិបតេយ្យរបស់គេកាលនោះក៏មានការធ្វើបាតកម្មដុតបំផ្លាញរោងចក្រនៅក្នុងប្រទេសវៀតណាមនិងមានការជម្លៀសប្រជាជនចិនចេញពីប្រទេសវៀតណាមរាប់ពាន់នាក់ផងដែរដើម្បីគេចចេញពីការសម្លាប់របស់ក្រុមបាតកោវៀតណាមគួរបញ្ជាក់ថាទោះជាមានអ្វីកើតឡើងក៏ដោយលោកស៊ីជីនពីងប្រធានាធិបតីចិនបានប្រកាសថាចិននឹងមិនប្រើកងទ័ពដើម្បីសម្រេចគោលដៅរបស់ខ្លួននិងដោះស្រាយបញ្ហាឡើយក្នុងនោះក៏មានបញ្ហានៅតំបន់ដែនទឹកក្នុងសមុទ្រចិនខាងកើតនិងសមុទ្រចិនខាងត្បូងផងដែរចិនបានបដិញ្ញាថានឹងរិះរកមធ្យោបាយដោះស្រាយដោយសន្តិភាពអង្គការសហប្រជាជាតិកាលពីថ្ងៃសុក្របានអំពាវនាវឲ្យបណ្ដាប្រទេសទាំងអស់អនុម័តច្បាប់មួយស្ដីពីបញ្ឈប់ការរៀបអាពាហ៍ពិពាហ៍ក្រោមអាយុ18ឆ្នាំមិនត្រឹមតែប៉ុណ្ណោះការអនុម័តច្បាប់នេះអង្គការសហប្រជាជាតិបានសង្កត់ធ្ងន់ថាត្រូវតែកំណត់ច្បាប់និងការដាក់ទោសឲ្យបានច្បាស់លាស់នៃការរៀបអាពាហ៍ពិពាហ៍នៅវ័យកុមារព្រោះបច្ចុប្បន្នកុមារទូទាំងពិភពលោកមានចំនួន700លាននាក់ទទួលរងសម្ពាធពីឪពុកម្ដាយរបស់ពួកគេជាបន្តសូមលោកអ្នកនាងស្ដាប់ព័ត៌មានលម្អិតពីលៀងធីតានៅបណ្ដាប្រទេសក្នុងពិភពលោករដ្ឋមួយណាក៏មានច្បាប់ស្ដីពីការមិនអនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍នៅវ័យក្មេងឡើយហើយជាពិសេសនោះហាមដាច់ខាតរៀបអាពាហ៍ពិពាហ៍បង្ខំដោយសាច់ញាតិឬឪពុកម្ដាយដែលគ្មានការប្រងព្រឹត្តស្ម័គ្រចិត្តពីសម័យខ្លួនការចែងអនុវត្តទោសស្ដីពីការហាមប្រាមមិនឲ្យរៀបអាពាហ៍ពិពាហ៍ក្រោមអាយុ18ឆ្នាំនិងរៀបការដោយមិនស្ម័គ្រចិត្តពីសម័យខ្លួនគឺត្រូវមានទោសទៅតាមច្បាប់តែទោះជាយ៉ាងណាក៏ដោយការចែងច្បាប់នេះមិនសូវមានប្រសិទ្ធភាពប៉ុន្មាននោះទេព្រោះមើលឃើញថាបណ្ដាប្រជាជនពិភពលោកនៅតែបង្ខំឲ្យកូនរបស់ខ្លួនរៀបអាពាហ៍ពិពាហ៍ទាំងនៅវ័យក្មេងពលគឺនៅក្រោមអាយុ18ឆ្នាំឆ្លើយតបទៅនឹងបញ្ហានេះអង្គការសហប្រជាជាតិកាលពីថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2014បានអំពាវនាវឲ្យបណ្ដាប្រទេសទាំងអស់ពង្រឹងច្បាប់ស្ដីពីការមិនអនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍នៅក្រោមអាយុ18ឆ្នាំបូករួមបញ្ចូលទាំងផ្នែកអប់រំខាងផ្លូវភេទផងដែរអង្គការសហប្រជាជាតិបានគូសបញ្ជាក់ទៀតថានៅបច្ចុប្បន្ននេះមានក្មេងស្រីនៅលើពិភពលោកចំនួនប្រមាណជា700លាននាក់ទទួលរងការគាបសង្កត់ពីសាច់ញាតិនិងឪពុកម្ដាយដែលបង្ខំរៀបការក្រោមអាយុ18ឆ្នាំប៉ុន្តែបើសិនជាបណ្ដាប្រទេសពិភពលោកមិនទប់ស្កាត់នោះទេក្មេងស្រីទាំងនោះនឹងទទួលរងសម្ពាធពីសាច់ញាតិដើម្បីយកទៅរៀបការអាចនឹងកើនដល់ជាង1000លាននាក់នៅឆ្នាំ2050អង្គការសហប្រជាជាតិបានបន្ថែមទៀតថាការកង្វះគោរពសិទ្ធិផ្លូវភេទនិងសុខភាពបន្តពូជរបស់ក្មេងស្រីនេះគឺជាស្នូលនៃបញ្ហាដែលធ្វើឲ្យក្មេងស្រីងាយនឹងរងគ្រោះហើយអាចធ្វើឲ្យសង្គមនិងប្រទេសជាតិអាប់អោនកេរ្តិ៍ឈ្មោះទៀតផងដូច្នេះត្រូវតែអប់រំក្មេងស្រីនិងប្រជាពលរដ្ឋទូទៅឲ្យយល់ដឹងពីបញ្ហាការរំលោភបំពានផ្លូវភេទនិងបេសកចារជាដើមជាការឆ្លើយតបទៅនឹងការអំពាវនាវរបស់អង្គការសហប្រជាជាតិរដ្ឋហូលីស្ថិតនៅក្បែរប្រទេសអ៊ីតាលីបាននិយាយថារដ្ឋរបស់ខ្លួនបានអនុវត្តច្បាប់នេះហើយប៉ុន្តែទទួលបានបរាជ័យដូច្នេះតបតាមការស្នើសុំរបស់អង្គការសហប្រជាជាតិរដ្ឋហូលីនឹងពង្រឹងអនុម័តច្បាប់ស្ដីពីការរំលោភបំពានបង្ខំកុមារអាយុក្រោម18ឆ្នាំរៀបការហើយច្បាប់នេះនឹងដាក់ទៅសភាអនុម័តនៅខែក្រោយជាការកត់សម្គាល់ប្រទេសដែលរងការទទួលរំលោភបំពានលើក្មេងស្រីដែលមានអត្រាខ្ពស់ជាងគេមានដូចជាការមិនគោរពសិទ្ធិកុមារទៅលើការរៀបអាពាហ៍ពិពាហ៍រួមមានប្រទេសនីស៊ីរីយ៉ាប្រទេសបង់ក្លាដេសនិងប្រទេសឥណ្ឌាដោយឡែកប្រទេសដែលអនុវត្តច្បាប់ខាងលើទទួលបានបរាជ័យទាំងស្រុងនោះមានចំនួន20ប្រទេសក្នុងនោះមានប្រទេសអង់គ្លេសផងដែរបញ្ហានុយក្លេអ៊ែរអ៊ីរ៉ង់នៅតែមានភាពខ្វះចន្លោះមិនទាន់បំពេញបានដើម្បីងាកចេញពីភាពជាប់គាំងទោះបានពន្យាពេល1ឆ្នាំមកហើយនៅក្នុងការស្វែងរកជំនួយផ្នែកការទូតមកជួយដោះស្រាយបញ្ហាក៏ដោយប៉ុន្តែជុំនៃកិច្ចចរចាហាក់មិនទាន់ទទួលបានលទ្ធផលផ្លែផ្កានៅឡើយខណៈការបរិច្ឆេទផុតកំណត់នៃកិច្ចចរចានៅមកដល់ថ្ងៃច័ន្ទទី24ខែវិច្ឆិកានេះជាបន្តសូមលោកអ្នកនាងស្ដាប់ព័ត៌មានលម្អិតពីអឿនភារាសហរដ្ឋអាមេរិកបាននិយាយកាលពីថ្ងៃទី21ខែវិច្ឆិកាថាភាពខ្វះចន្លោះនៅតែកើតមានដដែលក្នុងការចរចាពីបញ្ហានុយក្លេអ៊ែរ៉ង់ភាពខ្វះចន្លោះនេះទាមទារឲ្យមានការខិតខំប្រឹងប្រែងបន្ថែមទៀតនៅក្នុងការពិភាក្សានៅទីក្រុងវីយ៉ែនប្រទេសអូទ្រីសដើម្បីបិទបញ្ចប់កម្មវិធីនុយក្លេអ៊ែរគ្មានឈ្នះចាញ់របស់អ៊ីរ៉ង់រយៈពេល12ឆ្នាំកន្លងមកនេះខណៈពេលវេលានៃការបិទបញ្ចប់កិច្ចចរចានឹងឈានម្ដងនៅថ្ងៃច័ន្ទទី24ខែវិច្ឆិកាដូច្នេះត្រូវតែមានការព្យាយាមបន្ថែមទៀតដើម្បីស្វែងរកច្រកចេញពីភាពជាប់គាំងហើយយើងបានខិតខំយ៉ាងខ្លាំងដើម្បីរកឃើញពីចំណុចវិជ្ជមាននេះជាការបញ្ជាក់បន្ថែមពីសេតវិមាន
ពាក់ព័ន្ធនឹងបញ្ហាដ៏ចម្រូងចម្រាសនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក John Kerry និងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោក Zarif បានពន្យាពេលស្នាក់នៅក្នុងទីក្រុង Vienna ប្រទេសអូទ្រីសបន្តទៀតដោយភាគីក្រុងចាក់ចេញពីទីក្រុងនេះទៅហើយប៉ុន្តែដោយមានភាពជាប់គាំងទើបសម្រេចចិត្តស្នាក់នៅបន្តការពន្យាពេលធ្វើដំណើរនេះក៏ដើម្បីការប្រឹក្សាយោបល់បន្តទៅទៀតតើតើនឹងលោក Fari វិញលោកបាននិយាយថាប្រទេសមហាអំណាច 5+1 ដូចជាមិនទាន់កំណត់បាននៅគោលចំហសំខាន់នៅឡើយទេហើយលោកក៏គ្មានពំនាំនៅចំណុចវិជ្ជមានអ្វីត្រឡប់ទៅទីក្រុងតេរ៉ង់វិញដែរចំណែកឯរដ្ឋលេខាធិការទទួលបន្ទុកលើកិច្ចការបរទេសចក្រភពអង់គ្លេសលោក Philip Hammond បាននិយាយតាំងពីថ្ងៃពុធថាលោកគ្មានសន្តិនិយមចំពោះការចរចានេះទេហើយការបរិច្ឆេទបិទបញ្ចប់ក៏មិនអាចធ្វើទៅបានដែរមានតែការពន្យាពេលតែប៉ុណ្ណោះគួររំលឹកបន្តិចថាការចរចាពីបញ្ហានុយក្លេអ៊ែរអ៊ីរ៉ង់ត្រូវបានពន្យាពេលតាំងពីថ្ងៃទី24វិច្ឆិកាឆ្នាំ2013រហូតដល់ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2014នេះពលគឺរយៈពេលពេញ1ឆ្នាំតែម្ដងដើម្បីឲ្យអ៊ីរ៉ង់ស្វែងរកជំនួយហើយដើម្បីឲ្យកម្មវិធីនុយក្លេអ៊ែរអាចបិទបញ្ចប់ដោយសន្តិភាពប៉ុន្តែជាលទ្ធផលពេលវេលាខិតកាន់តែជិតតែនៅតែមិនទាន់បានសម្រេចអ្វីជាដុំកំភួននោះទេដូច្នេះតើកម្មវិធីនុយក្លេអ៊ែរដែលប្រទេសលោកខាងលិចចង់ឲ្យអ៊ីរ៉ង់បិទបញ្ចប់ដំណើរការនេះអាចទទួលបានការឯកភាពពីអ៊ីរ៉ង់ដែរឬទេតើអ៊ីរ៉ង់នឹងឆ្លើយតបយ៉ាងណាវិញចា៎នាងខ្ញុំនឹងបិទបញ្ចប់នៅព័ត៌មានអន្តរជាតិនៅក្នុងថ្ងៃនេះស្ដីពីលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ានឹងធ្វើទស្សនកិច្ចទៅប្រទេសឥណ្ឌានៅខែមករាឆ្នាំ2015ខាងមុខនេះការធ្វើដំណើរទស្សនកិច្ចរបស់លោកក្នុងគោលបំណងពង្រឹងនិងពង្រីកភាពជាដៃគូយុទ្ធសាស្ត្ររវាងប្រទេសទាំងពីរព្រមទាំងទៅចូលរួមទិវាសាធារណរដ្ឋនៅប្រទេសឥណ្ឌាផងដែរនេះបើតាមសម្ដីរបស់រដ្ឋលេខាធិការសេតវិមានប្រាប់ដល់អ្នកសារព័ត៌មានកាលពីថ្ងៃសុក្រខែវិច្ឆិកាកន្លងទៅនេះកម្មវិធីព័ត៌មានឧបត្ថម្ភដោយទីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VO FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ077 60 85 88 016 37 71 71ចាប់ប្រិយមិត្តអ្នកស្ដាប់ទីមេត្រីលោកអ្នកកំពុងបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VO កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលនីតិហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីពីសាច់ញាតិរបស់អ្នកស្លាប់ទៅលើស្ពានពេជ្របាននិយាយថាមានតែធ្វើបុណ្យឧទ្ទិសកុសលប៉ុណ្ណោះទាមទារក៏មិនអាចឲ្យរស់ឡើងវិញដែរដែលមានការរៀបចំដោយសាវិសាលបន្តមកទៀតគឺជានីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដែលនៅក្នុងថ្ងៃនេះពេញភ័យនឹងរៀបចំនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិស្ដីពីតើកិច្ចពិភាក្សាកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់អាចបិទបញ្ចប់ត្រឹមថ្ងៃទី24ខែវិច្ឆិកាបានដែរឬទេចំណែកឯនីតិបទយកការនៅក្នុងថ្ងៃនេះស្ដីពីអ្នកទស្សនាបាននិយាយថារូបភាពតាំងពីពណ៌កុមារឆ្លុះបញ្ចាំងពីការគាំទ្រកុមារដែលមានការរៀបចំដោយលៀងធីតានិងចុងបញ្ចប់នៃកម្មវិធីផ្សាយព័ត៌មាននេះខ្ញុំនឹងសូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់គិតត្រឹមថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2014នេះគឺជាខួប4ឆ្នាំនៃព្រឹត្តិការណ៍សោកនាដកម្មជាន់គ្នាលើស្ពានពេជ្រដែលបានសម្លាប់មនុស្សអស់354នាក់និងរងរបួសជាច្រើនរយនាក់ដែលឡែកក្រុមគ្រួសារសាច់ញាតិជនរងគ្រោះដែលបានចូលរួមក្នុងពិធីបង្សុកូលដែលរៀបចំដោយសាលារាជធានីភ្នំពេញនៅថ្ងៃទី22ខែវិច្ឆិកានេះបានឲ្យដឹងថាពួកគាត់មិនចង់ទាមទារអ្វីទៀតនោះទេគឺមានតែការធ្វើបុណ្យឧទ្ទិសកុសលជូនដល់កូនចៅប្រពន្ធរបស់ខ្លួនឲ្យទៅកាន់សុគតិភពតែប៉ុណ្ណោះជាបន្តសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពីសាវិសាលលោកប៉ាសុជាតិវង្សអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនាព្រឹកថ្ងៃទី22ខែវិច្ឆិកាបានរៀបចំពិធីបង្សុកូលឧទ្ទិសដល់អ្នកដែលបានស្លាប់បាត់បង់ជីវិតក្នុងព្រឹត្តិការណ៍មហាសន្និដ្ឋកម្មផ្អើលរត់ជាន់គ្នាលើស្ពាននៅកោះពេជ្រថ្លែងនៅក្នុងពិធីដែលមានការចូលរួមពីក្រុមគ្រួសារសាច់ញាតិជនរងគ្រោះមន្ត្រីសាលារាជធានីភ្នំពេញនិងព្រះសង្ឃប្រមាណជាង400នាក់លោកប៉ាសុជាតិវង្សបានមានប្រសាសន៍រំលឹកពីឧបទ្ទវហេតុរត់ជាន់គ្នាស្លាប់នៅលើស្ពានពេជ្រកាលពី4ឆ្នាំមុននិងបានសម្ដែងការសោកស្ដាយបំផុតដែលហេតុការណ៍នេះបានបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសជាច្រើនរយនាក់
ជាមួយគ្នានេះលោកប៉ាសុជាតិវង្សសង្ឃឹមជឿជាក់ថានឹងមិនឲ្យកើតមានរឿងអកុសលបែបនេះម្ដងទៀតនោះឡើយប៉ុន្តែវាជាអកុសលក៏មានហេតុការណ៍ខ្លះដែលកើតឡើងពីការគេហៅថាបងប្អូនខ្លះក៏ចេះតែស្រែកទៅថាមានបញ្ហាស្ពានបាក់ឬក៏ថាមានអគិសនីឆក់អីនឹងជាដើមធ្វើឲ្យមានចលនាជ្រួលច្រាលនៅលើស្ពាននឹងក៏ធ្វើឲ្យកើតចេញជាបញ្ហាជន់ជើងគ្នាជន់គ្នានៅលើស្ពាននឹងក៏បង្កើតដោយសោកនាដកម្មឲ្យគួរឲ្យសោកស្ដាយបំផុតគឺបងប្អូនយើងជាង300នាក់354នាក់ត្រូវទទួលរងគ្រោះដល់អាយុជីវិតដើម្បីកែលម្អដែលបញ្ជិះឲ្យបាននៅបញ្ហាដែលធ្លាប់កើតមានជាសោកនាដកម្មដូចកាលពី4ឆ្នាំមុននេះយើងបានបញ្ជិះបានល្អមន្ត្រីយើងគឺថាបានសមត្ថកិច្ចរបស់យើងពិតជាបានយកចិត្តទុកដាក់មិនហ៊ានធ្វើប្រហែសទេដល់ឡែកលោកតាទូជឿនដែលជាប្រជាពលរដ្ឋរស់នៅក្នុងក្រុងទឹកខ្មៅខេត្តកណ្ដាលបានឲ្យដឹងថាក្នុងព្រឹត្តិការណ៍រត់ជន់គ្នាកាលពី4ឆ្នាំមុនលោកតាបានបាត់បង់កូនប្រសានិងកូនបង្កើតចំនួន3នាក់ដែលធ្វើឲ្យលោកតាជឿនមានអារម្មណ៍ក្តុកក្តួលយ៉ាងខ្លាំងស្ទើរតែឆ្កួតវង្វេងដល់ឡែករហូតមកដល់ពេលនេះនៅតែមានអារម្មណ៍សោកស្ដាយប៉ុន្តែនាពេលនេះលោកតាជឿនសប្បាយចិត្តដោយសារតែបានធ្វើបុណ្យឧទ្ទិសកុសលដល់កូនដែលបានស្លាប់ទៅលោកតាទូជឿនបានបន្តថាលោកតាមិនពេញចិត្តទៅនឹងប្រាក់សំណងនោះទេលុយប៉ុណ្ណឹងយកមកធ្វើអ្វីពីព្រោះទឹកចិត្តឪពុកម្ដាយស្រឡាញ់កូនគឺមិនចង់បាត់បង់កូននោះឡើយកូនបង្កើត2កូនភាសា1នេះបានរងហមថាបានធ្វើបុណ្យឲ្យកូនទិកសលមកបងបានអត់បានធ្វើបុណ្យឲ្យកូនណាបាទអារម្មណ៍មកល្អអូនស្ដាយស្រួលស្ដាយអូនស្ដាយពេកហើយអូនអត់ពេញចិត្តអីទេព្រោះសំណងសងពួកយើងចង់បានកូនរបស់យើងលុយប្រដេចយកមកធ្វើអីអូនហ្នឹងហើយទឹកចិត្តឪពុកម្ដាយគឺស្រឡាញ់កូនណាបាទដោយឡែកលោកយាយសឿនលនដែលបានបាត់បង់ចៅស្រីមួយរូបនៅក្នុងព្រឹត្តិការណ៍មហាសោកនាដកម្មនោះផងដែរបានឲ្យដឹងថានាពេលនេះលោកយាយមិនចង់បានអ្វីទៀតទេគឺមានតែការធ្វើបុណ្យឧទ្ទិសកុសលឲ្យតែប៉ុណ្ណោះទាមទារអ្វីក៏មិនអាចឲ្យចៅស្រីរបស់លោកយាយរស់ឡើងវិញនោះដែរហ្នឹងហើយឥឡូវមានតែធ្វើបុណ្យបញ្ជូនឲ្យចង់បានអីទេបានចៅបានធ្វើបុណ្យឲ្យរាល់ឆ្នាំចឹងហើយបន្តបុណ្យដល់ឡែកតាក់ទងទៅនឹងបញ្ហានេះលោកយ៉ែមបញ្ញរិទ្ធតំណាងរាជគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាជាទូទៅនៅពេលដែលមានករណីស្លាប់បែបនេះគេតែងតែបើកការស៊ើបអង្កេតនិងស្វែងរកអ្នកដែលទទួលខុសត្រូវប៉ុន្តែចម្លែកតែនៅកម្ពុជាឃើញថាប្រព័ន្ធយុត្តិធម៌និងតុលាការហាក់បីដូចជានៅមានកម្រិតខ្វះខាតខ្លាំងមែនទែនដោយឡែកសម្រាប់ករណីក្រុមគ្រួសារសាច់ញាតិជនរងគ្រោះដែលមិនចង់ទាមទារអ្វីក្រៅពីការធ្វើបុណ្យឧទ្ទិសកុសលនោះត្រូវបានលោកយ៉ែមពេញរិទ្ធលើកឡើងថាអាចបណ្ដាលមកពីពួកគាត់បានយល់អំពីមូលហេតុពិតប្រាកដនៃការស្លាប់របស់កូនចៅរបស់ពួកគាត់ប៉ុន្តែយ៉ាងណាមិញបច្ចុប្បន្ននេះក្រុមគ្រួសារសាច់ញាតិជនរងគ្រោះទាំងនោះហាក់បីដូចជាមានបញ្ហាសម្រាប់ការទាមទាររបស់ពួកគេជាទូទៅនៅពេលណាដែលមានបញ្ហាបាត់បង់ជីវិតរបស់ប្រជាពលរដ្ឋចឹងសមត្ថកិច្ចត្រូវធ្វើការស៊ើបអង្កេតឲ្យបានច្បាស់លាស់ហើយត្រូវការរកអ្នកទទួលខុសត្រូវក៏ប៉ុន្តែដោយឡែកក៏ប្រទេសយើងនៅចម្លែកទាំងប្រព័ន្ធយុត្តិធម៌ហ្នឹងគឺហាក់ដូចជាមានដំណើរការមួយនៅខ្វះខាតខ្លាំងមែនទែនក្រុមគ្រួសារសាច់ញាតិការពិតគាត់មានការឈឺចាប់ខ្លាំងណាស់ក៏ប៉ុន្តែនៅពេលណាដឹងថាមូលហេតុពិតប្រាកដនៃការស្លាប់របស់កូនគាត់ហើយអ្នកទទួលខុសត្រូវបែបណានោះគាត់ប្រកាសជាអាចទទួលយកបានក៏ប៉ុន្តែនៅបច្ចុប្បន្ននេះគាត់ហាក់ដូចជានឹងមានបញ្ហាជាច្រើនជាមួយនឹងការទាមទាររបស់គាត់នោះដែរគូបញ្ជាក់ថាកិត្តិកម្មថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2014នេះគឺជាខួប4ឆ្នាំនៃព្រឹត្តិការណ៍សោកនាដកម្មរត់ជន់គ្នានៅលើស្ពានពេជ្រដោយបានសម្លាប់មនុស្សអស់ប្រមាណជា354នាក់និងរងរបួសជាច្រើនរយនាក់ព្រឹត្តិការណ៍នៅពាក់កណ្ដាលយប់នៃបុណ្យអុំទូកថ្ងៃទី3កាលពី4ឆ្នាំមុននោះគឺជាហេតុការណ៍ដ៏រន្ធត់បំផុតជាប្រវត្តិសាស្ត្ររបស់ប្រជារាស្ត្រខ្មែរទូទាំងប្រទេសចាស់លោកអ្នកនាងទើបនឹងបានស្ដាប់នៅនីតិហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីពីសាច់ញាតិរបស់អ្នកស្លាប់នៅលើស្ពានពេជ្របាននិយាយថាមានតែធ្វើបុណ្យឧទ្ទិសកុសលប៉ុណ្ណោះទាមទារក៏មិនអាចឲ្យរស់ឡើងវិញដែរបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VO FM នីតិវិភាគព្រឹត្តិការណ៍អន្តរជាតិនៅក្នុងនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះពេញភ័យនឹងធ្វើបទសម្ភាសន៍ជាមួយលោកសុកទូចអ្នកតាមដានស្ថានភាពនយោបាយនិងជាអ្នកវិភាគមួយរូបនៅក្នុងប្រទេសកម្ពុជាពាក់ព័ន្ធនឹងកិច្ចពិភាក្សាកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់
កម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ជាបញ្ហាដ៏ស្មុគស្មាញមួយសម្រាប់ប្រទេសមហាអំណាច 5+1 ហើយបានជួបចរចាជាច្រើនលើកច្រើនសារមកហើយនៅតែគ្មានលទ្ធផលវិជ្ជមាននៅថ្ងៃទី24ខែវិច្ឆិកានេះគឺជាការបរិច្ឆេទនៃការបិទបញ្ចប់ពិភាក្សាបន្ទាប់ពីបានពន្យាពេល1ឆ្នាំពេញដើម្បីឲ្យអ៊ីរ៉ង់ស្វែងរកជំនួយក្នុងការដោះស្រាយបញ្ហានុយក្លេអ៊ែររបស់ខ្លួនតើនៅថ្ងៃទី24ខែវិច្ឆិកាខាងមុខនេះកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់អាចដោះស្រាយបានដែរឬទេតើប្រទេសពាក់ព័ន្ធនឹងធ្វើយ៉ាងណាទៀតដើម្បីងាកចេញពីភាពជាប់គាំងដើម្បីឲ្យច្បាស់ពីព័ត៌មាននេះបន្ថែមជាបន្តសូមប្រិយមិត្តស្ដាប់បទសម្ភាសន៍រវាងពេញភេកជាមួយនឹងលោកសុកទូចដូចតទៅសូមជម្រាបសួរលោកសុកទូចបាទបាទខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ថាលោកសុកទូចគឺជាអ្នកតាមដានស្ថានភាពនយោបាយនិងជាអ្នកវិភាគមួយរូបផងដែរនៅក្នុងប្រទេសកម្ពុជាបាទលោកសុកទូចដោយដែលលោកសុកទូចបានបញ្ជាក់ជាច្រើនដងមកហើយដែរថាបញ្ហានុយក្លេអ៊ែរនៅក្នុងប្រទេសអ៊ីរ៉ង់គឺជាបញ្ហាដ៏ស្មុគស្មាញមួយហើយវាបានជាប់គាំងជាយូរឆ្នាំមកហើយនៅមិនទាន់បានដោះស្រាយរួចទេបាទដូច្នេះជាការចាប់ផ្ដើមខ្ញុំសូមឲ្យលោកសុកទូចជួយបញ្ជាក់ឡើងវិញទៅទៅនឹងហានិភ័យក៏ដូចជាផលវិបាកនៃកម្មវិធីនុយក្លេអ៊ែរនេះថាតើវាមានផលវិបាកនិងហានិភ័យយ៉ាងណាខ្លះទៅប្រទេសលោកខាងលិចចង់ឲ្យមានការបញ្ចប់នៅកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់បាទវាមានចំណុច3សំខាន់ទាក់ទងទៅនឹងការបញ្ឈប់ឬក៏ការបង្កើននៃអាវុធនុយក្លេអ៊ែរនៅក្នុងអ៊ីរ៉ង់ឥឡូវនេះភាពតានតឹងនិងភាពវិបាកការដោះស្រាយនៃវិបត្តិនុយក្លេអ៊ែរកាន់តែមានភាពចម្រូងចម្រាសខ្លាំងទី1យើងឃើញហើយថាមានការគាំទ្រពីប្រទេសរុស្ស៊ីដែលជាប្រទេសសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់ដែលបង្កើតនុយក្លេអ៊ែរហើយអ៊ីរ៉ង់តែងតែនិយាយថានុយក្លេអ៊ែរដើម្បីបង្កើតថាមពលអគ្គិសនីប៉ុន្តែបើយើងសិក្សាអំពីថាមពលប្រេងរបស់អ៊ីរ៉ង់មានថោកជាងទឹកទៅទៀតហេតុអីក៏អ៊ីរ៉ង់បង្កើតថាមពលនុយក្លេអ៊ែរអញ្ចឹងអ៊ីរ៉ង់នឹកឃើញសម័យកាលពីសម័យអ៊ីរ៉ាក់នៅកាន់អំណាចនោះគឺពីរអ្នកនឹងឆ្លោះគ្នាដល់ពេលឆ្លោះគ្នាវាមានក្រុមស៊ូនីនិងក្រុមស៊ូអ៊ីតក្រុមនោះវាប្រឈមគ្នាដល់ប្រឈមគ្នាអញ្ចឹងដែលធ្វើឲ្យអ៊ីរ៉ង់ទៅបង្កើតអាវុធរបស់ខ្លួនធ្លាប់ម្ដងហើយកាលពីឆ្នាំ1979ហ្នឹងមានអ៊ីរ៉ង់និងអ៊ីរ៉ាក់ហ្នឹងប្រើប្រាស់អាវុធគីមីសម្រាប់ជាតិវិញទៅមកអញ្ចឹងនៅពេលដែលអ៊ីរ៉ាក់ចាប់ផ្ដើមមានសម្ព័ន្ធមិត្តជាមួយអាមេរិកឥឡូវនេះឃើញថាអាមេរិកវាយអ៊ីរ៉ាក់វាយសម្ព័ន្ធមិត្តរបស់ខ្លួនសម្រាប់ហ៊ូសេនហ្នឹងអញ្ចឹងយើងឃើញថានេះវាជាទស្សនវិជ្ជាបកទៅបកមកទេហើយពេលនោះគឺប្រទេសអ៊ីរ៉ង់បានចាប់ស្ថានទូតអាមេរិកដែលប្រចាំនៅទីកូរ៉ង់ពេលហ្នឹងដែលធ្វើឲ្យអាមេរិកមានការព្រួយបារម្ភហើយផ្ដាច់ទំនាក់ទំនងការទូតចាប់ពីពេលនោះទៅហើយបន្តភ្ជាប់មកវិញយើងឃើញថាអ៊ីរ៉ង់ចាប់ផ្ដើមបង្កើនកម្លាំងនុយក្លេអ៊ែររបស់ខ្លួនសម្រាប់ទប់ពីព្រោះអ៊ីរ៉ង់បានឃើញបទពិសោធន៍នៅសង្គ្រាមកូរ៉េនៅពេលណានៅឆ្នាំ1950ហើយបញ្ចប់ការ3ប៉ុន្តែកូរ៉េអាចទប់ទល់ជាមួយសហរដ្ឋអាមេរិកបាននៅពេលដែលកូរ៉េមាននុយក្លេអ៊ែរបាទយើងគិតមើលឃើញថាអ៊ីរ៉ាក់ប្រាប់ថាអត់មាននុយក្លេអ៊ែរប៉ុន្តែអាមេរិកនៅតែបាយប៉ុន្តែកូរ៉េខាងជើងប្រាប់ថាខ្លួនមាននុយក្លេអ៊ែរប៉ុន្តែឲ្យហ៊ានបាយកូរ៉េខាងជើងអញ្ចឹងគណៈទី2យើងមើលនៅរវាងចិនហើយនិងឥណ្ឌាហេតុអីបានជាឥណ្ឌាបង្កើតនុយក្លេអ៊ែរទៅចាប់រុស្ស៊ីដោយសារតែចិនមហាអំណាចឆ្លោះគ្នាក៏បង្កើតបានជានុយក្លេអ៊ែរហើយឥណ្ឌាចាប់ដើមបង្កើតនុយក្លេអ៊ែររបស់គេប៉ាគីស្ថានឃើញឥណ្ឌាចាប់ដើមបង្កើតខ្លួនបង្កើតដែរអញ្ចឹងរូបមន្តទាំងអស់នេះវាសង្កត់តែការរត់តំណែងនៃកម្លាំងយោធាដើម្បីឲ្យមានតុល្យភាពរវាងគ្នានឹងគ្នាហើយចំណុចទី2ការបញ្ចប់នៅនយោបាយបង្កើតនុយក្លេអ៊ែរហ្នឹងជាមួយអ៊ីរ៉ង់គឺជាការលំបាកពីព្រោះឥឡូវនេះអាមេរិកហាក់ដូចជាចង់បានអ៊ីរ៉ង់ជាដៃគូសម្រាប់ទប់ពួកអ៊ីស្លាមីសបាទអញ្ចឹងធ្វើឲ្យអ៊ីរ៉ង់ហាក់ដូចជាមានសាច់ដុំឡើងវិញហើយអ៊ីរ៉ង់បានទាមទារទៅភាគីរបស់អាមេរិកថាបើឲ្យអ៊ីរ៉ង់ជួយកម្ចាត់ពួកជីហាតវាត្រូវតែដកទណ្ឌកម្មអន្តរជាតិពីអ៊ីរ៉ង់ប៉ុន្តែអាមេរិកបដិសេធការបដិសេធនេះរឹងរឹតតែធ្វើឲ្យអ៊ីរ៉ង់បញ្ជូនសម្ងាត់ទៅឲ្យពួកជីហាតកាន់តែមានកម្លាំងហើយចាំសម្ដីរបស់ខ្ញុំថាសង្គ្រាមណាមួយក៏ដោយបើប្រើប្រាស់គ្រាន់តែកម្លាំងអាកាសមិនអាចទទួលជោគជ័យបានទេទោះតែប្រើប្រាស់កម្លាំងជើងគោកឬក៏កម្លាំងស្មើជើងបានអាចទទួលជោគជ័យដូច្នេះបើស្មើជើងវាជាការលំបាកពីព្រោះអាមេរិកធ្លាប់ប្រើប្រាស់កម្លាំងស្មើជើងទៅអ៊ីរ៉ាក់ម្ដងហើយអញ្ចឹងទេបានជាអាមេរិកប្រើប្រាស់កម្លាំងព្រៀបពួកព្រៀបហ្នឹងគឺជនជាតិតិចរបស់
អ៊ីរ៉ាក់និងទូគីនៅចន្លោះអ៊ីរ៉ាក់និងទូគីចំណុចមួយទៀតបើសិនជាអ៊ីរ៉ង់បង្កើតនុយក្លេអ៊ែរបានអ៊ីរ៉ង់គឺជាប្រទេសមួយដែលប្រកាន់មូស្លីមខ្លាំងមែនទែនអ៊ីស្លាមខ្លាំងមែនទែនហើយគេហៅថាការគ្រប់គ្រងតាមបែបអ៊ីស្លាមនិយមអ៊ីរ៉ង់យើងដឹងហើយថារដ្ឋអ៊ីស្លាមនិយមបាទរដ្ឋធម្មនុញ្ញប្រើប្រាស់ច្បាប់របស់អ៊ីស្លាមអានឹងតែជាបញ្ហាធំនៅក្នុងនៅពេលដែលអ៊ីរ៉ង់បង្កើតនុយក្លេអ៊ែរបានគឺជាការព្រួយបារម្ភរបស់ពិភពលោកប៉ុន្តែអ៊ីរ៉ង់ទៅតែធ្វើដើម្បីឲ្យមានតុល្យភាពជាមួយនឹងសហរដ្ឋអាមេរិកដែលមានបំណងកំទេចអ៊ីរ៉ង់ហើយអ៊ីរ៉ង់ក៏ហេតុអីបានអ៊ីរ៉ង់បង្កើតព្រោះអ៊ីរ៉ង់មានជំងឺមួយជាមួយអ៊ីស្រាអែលហើយអ៊ីរ៉ង់មានបំណងកំទេចអ៊ីស្រាអែលចេញពីផែនទីប៉ុន្តែអ៊ីស្រាអែលមានអាវុធនុយក្លេអ៊ែរការមិនឲ្យអ៊ីរ៉ង់មិនមាននុយក្លេអ៊ែរធ្វើឲ្យអ៊ីរ៉ង់ចាញ់ដៃរបស់អ៊ីស្រាអែលព្រោះអ៊ីស្រាអែលស្ពកធ្វើសង្គ្រាមអន្តរកាសនៅឆ្នាំ1964ម្ដងហើយគេហៅថាសង្គ្រាម60ថ្ងៃបាទដល់តែតទៅទៅនឹងពេលវេលានៃការចរចានោះគឺបានពន្យាពេល1ឆ្នាំតាំងពីឆ្នាំ2013រហូតដល់ឆ្នាំ2014គឺបិទបញ្ចប់នៅថ្ងៃ24វិច្ឆិកាខាងមុខនេះដូច្នេះតទៅនឹងការបិទបញ្ចប់នេះតើវាអាចទទួលបានលទ្ធផលយ៉ាងណាខ្លះដែរទៅបាទខ្ញុំជឿថាមិនមានលទ្ធផលអីទេព្រោះអ៊ីរ៉ង់នៅតែប្រកាន់ជំហរដដែលបង្កើតនុយក្លេអ៊ែរចំណុចទី1ចំណុចទី2យើងឃើញថាខាងប្រចាំប្រទេសហាក់ដូចជាទាត់រុស្ស៊ីឲ្យកាន់តែឆ្ងាយដោយសារតែរឿងអ៊ុយក្រែនការដែលរុញរុស្ស៊ីឲ្យកាន់តែឆ្ងាយធ្វើឲ្យអ៊ីរ៉ង់កាន់តែមានកម្លាំងយើងដឹងថាប្រហែលជាការវិភាគឯកជនរបស់ខ្ញុំទេខ្ញុំថាការដែលរុញរុស្ស៊ីឲ្យឯកោវាធ្វើឲ្យប្រទេសដទៃដែលមានបំណងបង្កើតនុយក្លេអ៊ែរកាន់តែមានលទ្ធភាពកាន់តែប្រសើរឡើងដូចជាកូរ៉េខាងជើងដូចជាអ៊ីរ៉ង់ដូចជាប្រទេសដែលមានបំណងដូចជាសេរីដូចជាអីហ្នឹងគឺថារុស្ស៊ីទៅតែគ្រប់គ្រងពីព្រោះដើម្បីគ្រប់គ្រងសម្ព័ន្ធមិត្តដើម្បីទប់ជាមួយនឹងសម្ព័ន្ធមិត្តដទៃទៀតអញ្ចឹងអាមេរិកធ្លាប់មានបទពិសោធន៍ម្ដងហើយកាលពីឆ្នាំ1950នៅឆ្នាំ1947ពួកប្រចាំប្រទេសបានបង្កើតបកសម្ព័ន្ធ NATO ហើយចុងក្រោយមកបង្កើត NATO អញ្ចឹងធ្វើឲ្យរុស្ស៊ីហាក់ដូចសហភាពសូវៀតមិនចាញ់ដៃពួកហ្នឹងក៏បង្កើតបកសម្ព័ន្ធវ៉ាសូវីដូចគ្នាបើសិនជាប្រចាំប្រទេសរុញរុស្ស៊ីឲ្យនៅឆ្ងាយអំពីសហគមន៍របស់ពួកប្រចាំធ្វើឲ្យរុស្ស៊ីកាន់តែបង្កើនសម្ព័ន្ធភាពអាចទៅដល់ឡាទីនស្គីអាមេរិកដូចជាវេណេស៊ុយអេឡាដូចជាគូបាដូចជាប្រទេសនៅចុងនៃឡាទីនស្គីអាមេរិកនៅម៉ូលីពួកបូលីវីសំទោសប្រទេសបូលីវីបាទដូច្នេះតើអាចនឹងពន្យាពេលចំពោះការចរចានេះបន្តទៀតទេបាទខ្ញុំជឿជាក់ថាអាមេរិកត្រូវការពន្យាពេលតែខាត់ទៅការពន្យាពេលពោះសត្រូវរបស់អាមេរិកមកដល់ហើយគឺសត្រូវអ៊ីស្លាមនិយមហើយអ៊ីស្លាមនិយមមានតែអ៊ីរ៉ង់ទេដែលមានឥទ្ធិពលនឹងកាត់បន្ថយព្រោះយើងដឹងហើយថាហេតុអីបានជាអាមេរិកបានបរាជ័យយ៉ាងធ្ងន់ធ្ងរនៅក្នុងអ៊ីរ៉ាក់ក៏ដោយសារតែអ៊ីរ៉ង់ជួយពួកអ៊ីស្លាមស៊ូនីនិងស៊ូអ៊ីតនឹងដែលវាកំពុងតែប្រឈមគ្នាហ្នឹងគឺយើងឃើញថាអ៊ីរ៉ង់ជាអ្នកជួយបាទជាសំណួរចុងក្រោយរបស់ខ្ញុំបាទលោកសុកទូចដូច្នេះតើក្នុងចំណោមប្រទេស 5+1 ដែលមានសកម្មភាពយ៉ាងខ្លាំងក្លានេះតើអាចនឹងមានប្រទេសណាចូលរួមទៀតទេហើយតើប្រទេសទាំងនេះនឹងអាចមានបញ្ហាជាមួយគ្នានៅក្នុងការដោះស្រាយកម្មវិធីនុយក្លេអ៊ែរដែរខ្ញុំជឿជាក់ថា 5+1 ដែលតួសំខាន់ជាងគេបំផុតមានតែ 3+2 ហ្នឹងខ្ញុំជឿថាមានតែ3ទេគឺមានសហរដ្ឋអាមេរិកបាទរុស្ស៊ីនិងអ៊ីរ៉ង់ទេគឺមានអ្នកណាចូលដៃក្នុងរឿងនេះបានទេពីព្រោះជាប្រទេសដែលបង្កើតហើយមួយទៀតបើចង់អ៊ីរ៉ង់ខ្ញុំគាត់ថាដើម្បីបញ្ចប់នុយក្លេអ៊ែរអ៊ីរ៉ង់ត្រូវបញ្ចប់នុយក្លេអ៊ែរអ៊ីស្រាអែលប៉ុន្តែអ៊ីស្រាអែលមិនអាចបញ្ចប់បានទេពីព្រោះមជ្ឈមប្រទេសកំពុងជាសត្រូវរបស់អ៊ីស្រាអែលអញ្ចឹងបើឲ្យអ៊ីស្រាអែលបង្កើតតើមិនឲ្យអ៊ីរ៉ង់បង្កើតយ៉ាងដូចមិនដាច់បើសត្រូវសួរសាច់គ្នាមិនខុសអំពីប៉ាគីស្ថាននៅពេលឥណ្ឌាបង្កើតរឿងអីប៉ាគីស្ថានមិនកើតរឿងចំនួននៅកាស្មៀរដូចគ្នានៅពេលដែលចិនបង្កើតហេតុអីឥណ្ឌាមិនបង្កើតអានុយក្លេអ៊ែរនេះគឺបង្កើតនៅពេលដែលគូបដិបកបង្កើតវាទៅមានតលយៈភាពយើងចាំមើលនុយក្លេអ៊ែរមានមុនគេបំផុតគឺសហរដ្ឋអាមេរិកបើសហរដ្ឋអាមេរិកបង្កើតហេតុអីសហភាពសូវៀតមិនបង្កើតនៅពេលដែលសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកនៅទីក្រុងហីរ៉ូស៊ីម៉ានិងនាហ្គាសាគីនៅឆ្នាំ1945
ថ្ងៃទី6និងថ្ងៃទី9ខែសីហាបាទធ្វើឲ្យសហភាពសូវៀតចាប់ផ្ដើមបង្កើតនៅឆ្នាំ1949ហើយសាកអាវុធនុយក្លេអ៊ែរនៅក្រោមបាតសមុទ្រអានឹងគឺដោយសារអីដោយសារការរត់សំណាងហ្នឹងឯងបាទសូមអរគុណលោកសុកទូចដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមបកស្រាយនៅក្នុងនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិរបស់វិទ្យុ VOFM នៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលាបាទចាស់លោកអ្នកនាងទើបនឹងបានស្ដាប់នៅនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះស្ដីពីតើកិច្ចពិភាក្សាកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់អាចបិទបញ្ចប់នៅថ្ងៃទី24ខែវិច្ឆិកាបានដែរឬទេព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានឈានមុខបទយកការកុមារនៅទូទាំងពិភពលោកត្រូវបានគេយកចិត្តទុកដាក់នឹងការពារសិទ្ធិជានិច្ចសម្រាប់កុមារនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នក៏ត្រូវបានគេលើកតម្កើងសិទ្ធិឲ្យធ្វើគ្រប់សកម្មភាពទាំងអស់មានដូចជាសិទ្ធិរស់រានមានជីវិតសិទ្ធិក្នុងការសិក្សាសិទ្ធិក្នុងការដើរកម្សាន្តនិងសិទ្ធិក្នុងការអភិវឌ្ឍជាដើមដែលឡែកកាលពីថ្ងៃទី20ខែវិច្ឆិកាអង្គការ UNICEF បានប្រកាសនឹងបើកសម្ពុតដាក់តាំងពិព័រណ៍រូបថតកុមារជាផ្លូវការមួយនៅមុខសួនច្បារវត្តបទុមកាលពីថ្ងៃទី20ខែវិច្ឆិកាការដាក់តាំងពិព័រណ៍រូបភាពកុមារនេះទទួលបានការគាំទ្រពីប្រជាពលរដ្ឋនិងសាធារណជនចង់ដឹងថាតើប្រជាជនខ្មែរមានទស្សនៈបែបណាជុំវិញរូបភាពកុមារកម្ពុជាដែលកំពុងដាក់តាំងពិព័រណ៍នៅមុខវត្តបទុមនារាជធានីភ្នំពេញនេះជាបន្តសូមស្ដាប់បទយកាដែលរៀបចំដោយលៀងធីតាដូចតទៅការដាក់តាំងពិព័រណ៍រូបថតកុមារប្រមាណ70សន្លឹកបានក្លាយជាការចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរទូទៅនៅក្នុងរូបថតនោះបង្ហាញអំពីសកម្មភាពក្មេងៗមានដូចជាការកម្សាន្តការសិក្សាជាក្រុមនិងមានរូបភាពសប្បាយមួយចំនួនទៀតដែលឆ្លុះបញ្ចាំងថាកុមារអាចមានសិទ្ធិសេរីភាពអ្វីៗទាំងអស់នៅក្នុងសង្គមហើយមានសិទ្ធិការពារអំពើហិង្សាទៀតផងការដាក់បង្ហាញពីពណ៌សកម្មភាពទាំងអស់នេះធ្វើឲ្យប្រជាជនទូទៅជាពិសេសកុមារតូចៗទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងពីសាធារណជនទូទៅស្លៀកសម្លៀកបំពាក់បែបហាត់កីឡាពាក់អាវយឺតខោខ្លីអមនឹងស្បែកជើងប៉ាតាមានវ័យប្រហែលជាង30ឆ្នាំបងប្រុសច័ន្ទកុសលកំពុងឈរទស្សនារូបភាពផ្ទាំងកុមារដោយមានទឹកមុខញញឹមហើយថតរូបនៅក្បែររូបភាពតាំងពីពណ៌នោះបានប្រាប់ថារូបភាពទាំងនេះបង្ហាញឲ្យអ្នកទស្សនាសប្បាយរីករាយនិងអាណិតស្រឡាញ់កុមារកាន់តែទ្វេដងការស្រឡាញ់កុមារនេះបានជំរុញឲ្យអង្គការមួយចំនួនឬមនុស្សមួយចំនួនអាចជួយឧបត្ថម្ភកុមារឲ្យរៀនសូត្របន្ថែមទៀតចង់មកថតរូបឲ្យដឹងថាកន្លែងនេះវាកណ្ដាលក្រុងយើងនឹងមានដាក់ឲ្យកូនក្មេងអ្នកធ្វើឲ្យជាជនខ្លះយល់ពីសង្គមអញ្ចឹងមកតែជួនកាលអាចឧបត្ថម្ភដល់ពួកគេបាននេះដំណើរពីការសប្បាយនិងការខិតខំរៀនសូត្ររបស់កុមារស្នាមញញឹមនៃកុមារកម្ពុជាយើងណាបងប្រុសឈិនវុធីមានវ័យប្រហែលជាង30ឆ្នាំបាននិយាយតាំងញញឹមលេីឡំនឹងសំណើចក្អាកក្អាយចេញពីដងចិត្តផងនោះថារូបភាពនេះបានធ្វើឲ្យនឹកស្រមៃទៅដល់ជីវិតខ្លួនបងប្រុសនៅពីកុមារដែលបានរត់លេងសប្បាយក្នុងអំឡុងពេលចេញពីរៀនឬនៅក្នុងថ្នាក់ប៉ុន្តែកាលចំនួននោះមិនសូវសប្បុរសប្បាយដូចក្មេងបច្ចុប្បន្ននោះឡើយដែលមានអង្គការមួយចំនួនជួយទំនុកបំរុងការសិក្សាមិនត្រឹមតែប៉ុណ្ណោះក្មេងៗមានសិទ្ធិការពារមួយចំនួនដូចជាមានសិទ្ធិរស់រានមានជីវិតមានសិទ្ធិសប្បាយនិងសិទ្ធិផ្សេងៗដែលតាក់ទងទៅនឹងជីវិតកុមារនឹកឃើញតែខ្លួនឯងពីក្មេងលេងអញ្ចឹងដូចគ្នាបាទដល់ពេលអញ្ចឹងយើងមើលចាប់អារម្មណ៍ថាឥឡូវហ្នឹងវាហួសវ័យរបស់យើងហើយអញ្ចឹងហើយយើងដល់ពេលមើលហ្នឹងវាដល់វ័យយើងវាកាលពីក្មេងខ្ញុំធ្វើអញ្ចឹងសប្បាយអញ្ចឹងដូចចេះតែត្រូវថាពីក្មេងចំនួនខ្ញុំហ្នឹងវាអត់ទាន់មានជាអង្គការអីអញ្ចឹងណាបំរុងនេះរស់រានមានជីវិតទទួលនឹងការសិទ្ធិអប់រំអីចឹងបាទព្រោះនេះវាសំដៅក្នុងសាលារៀនណាអញ្ចឹងសិទ្ធិអប់រំសិទ្ធិអីសិទ្ធិសប្បាយសិទ្ធិសេរីភាពហ្នឹងមិនខុសគ្នាប៉ុន្មាននោះទេមានវ័យប្រមាណជាង20ឆ្នាំយុវជនសសុផលបានបញ្ជាក់ថារូបភាពកុមារទាំងនេះឆ្លុះបញ្ចាំងពីជីវិតកុមារដែលពោរពេញទៅដោយសិទ្ធិសេរីភាពពេញលេញសុផលបន្ថែមទៀតថានៅថ្ងៃអនាគតគាត់សង្ឃឹមថាក្មេងៗចំនួនក្រោយនឹងក្លាយជាទំពាំងស្នងឫស្សីដ៏ល្អសម្រាប់ប្រទេសជាតិទាំងមូលរូបភាពនេះឆ្លុះបញ្ចាំងពីជីវិតរបស់ក្មេងៗតែជានៅមណ្ឌលកុមារកំព្រាព្រោះមានច្រើនហើយឃើញមានការសិក្សាមានការអប់រំបាទតាមរូបភាពហ្នឹងទៅខ្ញុំឃើញថាកុមារមានសិទ្ធិទទួលបានការសិក្សាការអប់រំការទទួលការការពារហើយនឹងសម្ភារបំពាក់ចំណីអាហារឃើញថាបានគ្រប់គ្រាន់ហ្មងទៅថ្ងៃអនាគតខ្ញុំសង្ឃឹមថាក្មេងៗទាំងអស់ហ្នឹងនឹងក្លាយជាទំពាំងស្រង់ឫស្សីដ៏ល្អសម្រាប់ទ្រទ្រង់ប្រទេសជាតិយើងធ្វើរីកចម្រើនទៅអនាគត
ទន្ទឹមនឹងនេះយុវជនវិនសុធីបានរៀបរាប់ថាផ្ទាំងរូបភាពគំនូរនេះបានដាក់បង្ហាញក្នុងគោលបំណងគាំទ្រកុមារក្នុងការចូលរួមគ្រប់សកម្មភាពមិនថានៅក្នុងសាលាឬនៅសហគមន៍ឡើយគឺមានសិទ្ធិលេងកីឡាមានសិទ្ធិទទួលចំណេះដឹងផ្សេងៗផងដែរលើសពីនេះទៀតសុធីនឹងរំពឹងថាកុមារនឹងទទួលបានចំណេះដឹងទទួលបានបទពិសោធន៍ជាពិសេសគឺកុមារនឹងទទួលបានភាពជោគជ័យនៅក្នុងឆាកជីវិតរូបភាពហ្នឹងគឺបង្ហាញអំពីការគាំទ្រដល់កុមារហើយក៏ជាសកម្មភាពដែលយើងទាំងអស់គ្នាហ្នឹងគួរតែជួយធ្វើយ៉ាងណាឲ្យកុមារហ្នឹងបានចូលរៀនបានលេងកីឡាហើយសំខាន់គឺឪពុកម្ដាយគឺធ្វើយ៉ាងម៉េចគឺជួយឲ្យកុមារហ្នឹងបានចូលរៀនទាំងអស់គ្នាគ្រប់សកម្មភាពនៅក្នុងទាំងនៅក្នុងសាលាក៏ដូចជានៅក្នុងសហគមន៍នៅថ្ងៃអនាគតខ្ញុំគិតថាពួកគាត់ហ្នឹងនឹងទទួលបាននៅចំណេះដឹងហើយទទួលបាននៅបទពិសោធន៍នៅក្នុងការដែលគាត់បានមករៀនហើយគាត់ធ្វើកីឡាបើនិយាយឲ្យចំទៅគាត់ទទួលបានគាត់នឹងមើលឃើញថានៅពេលខាងមុខហ្នឹងគាត់នឹងបានទទួលជោគជ័យនៅក្នុងឆាកជីវិតរបស់គាត់កុមារីអាយុប្រហែលជា7ឆ្នាំគឺកុមាររ៉ូសាបាននិយាយថានៅពេលដែលមើលរូបភាពនេះគឺមានអារម្មណ៍សប្បាយរីករាយដោយសារតែមានសកម្មភាពសប្បាយគួរជាទីចាប់អារម្មណ៍មានអារម្មណ៍ថាសប្បាយរីករាយមកខ្ញុំជួហុកសាន់រសាខ្ញុំអាចតឡងតាមសាលាខ្មែរចាក់មុខជាការកត់សម្គាល់កាលពីថ្ងៃទី20ខែវិច្ឆិកាពិព័រណ៍រូបថតកុមារបានប្រកាសបើកជាផ្លូវការនៅសួនច្បារមុខវត្តបទុមការប្រកាសបើកពិព័រណ៍រូបថតកុមារនេះបានធ្វើឡើងចំថ្ងៃខួបលើកទី25នៃអនុសញ្ញាស្តីពីសិទ្ធិកុមារខួបលើកទី25នៃអនុសញ្ញាស្តីពីសិទ្ធិកុមារដែលជាសន្ធិសញ្ញាសិទ្ធិមនុស្សដែលទទួលបានការផ្ដល់សច្ចាប័នទូលំទូលាយជាងគេហើយបានកំណត់នូវសិទ្ធិជាមូលដ្ឋានដល់កុមារនិងមនុស្សវ័យក្មេងដូចជាសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានការអភិវឌ្ឍសិទ្ធិទទួលបានការការពារអំពើហិង្សាការរំលោភបំពាននិងការមិនយកចិត្តទុកដាក់និងសិទ្ធិចូលរួមនៅក្នុងជីវភាពគ្រួសារវប្បធម៌និងសង្គមជាដើមពិព័រណ៍រូបថតកុមារនេះគឺមានការជ្រើសរើសនៅរូបថតដែលថតដោយកុមារចំនួន150នាក់និងមានតាំង70សន្លឹកមានទាំងកុមារានិងកុមារីអាយុចាប់ពី7ឆ្នាំដល់10ឆ្នាំនិងមានការថតរូបរៀបចំដោយអង្គការ UNICEF នៅក្នុងខេត្តបាត់ដំបងសៀមរាបនិងកំពង់ចាមផងដែរកម្មវិធីនេះធ្វើឡើងក្នុងគោលបំណងបង្កើនការយល់ដឹងអំពីសិទ្ធិរបស់ពួកគេនិងផ្ដល់ឱកាសឲ្យពួកគេលើកឡើងពីទស្សនៈយល់ឃើញនិងគំនិតរបស់ពួកគេសូមបញ្ជាក់ថាការតាំងពិព័រណ៍រូបថតនេះនឹងតាំងបង្ហាញដល់សាធារណជននៅសួនច្បារមុខវត្តបទុមចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី19ខែធ្នូឆ្នាំ2014ខាងមុខចាស់លោកអ្នកនាងទើបនឹងបានស្ដាប់នៅនីតិបទយកការថ្ងៃនេះស្ដីពីអ្នកទស្សនារូបភាពបាននិយាយថារូបភាពតាំងពិព័រណ៍កុមារឆ្លុះបញ្ចាំងពីការគាំទ្រកុមារព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានក្នុងព្រឹកថ្ងៃអាទិត្យទី23ខែវិច្ឆិកាឆ្នាំ2014បានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានចំណាយពេលតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំសូមបញ្ជាក់ថាក្រៅពីការស្ដាប់ព័ត៌មានតាមរយៈរលកធាតុអាកាសលោកអ្នកនាងក៏អាចតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងគេហទំព័រដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះនាងខ្ញុំចេនសុចិតាអ្នកដឹកនាំកម្មវិធីផ្សាយព្រមទាំងសហការីនៃព័ត៌មានទាំងអស់សូមអរគុណសូមគោរពលាកម្មវិធីព័ត៌មានឧបត្ថម្ភដោយពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នក